បាទពីរដ្ឋធានី Washington ខ្ញុំបាទជួនច័ន្ទបុត្រសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីបាទយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃអង្គារ100ខែបុស្សឆ្នាំរកានុប្បស័កពុទ្ធសករាជ2561ដែលត្រូវនៅថ្ងៃទី2ខែមករាគ្រិស្តសករាជ2018បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅជនរងគ្រោះពីកងកម្លាំងរដ្ឋាភិបាលបង្ក្រាបហិង្សាទៅលើវងបាតកោនៅផ្លូវវែងស្រេងថាពួកគេមិនទទួលបានយុត្តិធម៌នោះឡើយពលរដ្ឋសហគមន៍បរិយាកីឡានឹងប្រារព្ធខួប6ឆ្នាំនៃការបណ្ដឹងចេញនៅថ្ងៃទី3មករាស្អែកនេះក្រសួងមហាផ្ទៃព្រមានចាប់ខ្លួនតំណាងរាស្ត្របកប្រឆាំងនិងបិទអង្គការសង្គមស៊ីវិលបន្ថែមទៀតលោកមុំសំណងដូអះអាងថាក្រសួងព័ត៌មាននិងក្រសួងមហាផ្ទៃជាអ្នកទទួលខុសត្រូវលើការជួលម៉ោងផ្សាយលើវិទ្យុសម្បុកឃុំឲ្យលោកកឹមសុខារួមនឹងព័ត៌មានមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទជួនច័ន្ទបុត្រស៊ូមជួនព័ត៌មានពិស្ដាបលូននៃនាងជាទីមេត្រីក្រសួងមហាផ្ទៃព្រមមានចាប់ខ្លួនកូនស្រីលោកកឹមសុខានិងតំណាងរាស្ត្របកប្រឆាំងផ្សេងទៀតដែលកំពុងធ្វើសកម្មភាពនយោបាយនៅក្រៅប្រទេសបន្ថែមពីលើនេះក្រសួងមហាផ្ទៃក៏ព្រមមានបិទអង្គការណាដែលធ្វើយុទ្ធនាការថ្ងៃអាទិត្យពណ៌សទាមទារដោះលែងអ្នកទោសមនសិការរីឯអ្នកវិភាគវិញពួកគាត់យល់ឃើញថាចំណាត់ការកដៅរបស់រដ្ឋាភិបាលនៅដើមឆ្នាំ2018នេះគឺផ្ទុយពីរដ្ឋធម្មនុញ្ញនឹងកាន់តែផ្ដាច់ការទៅផ្ដាច់ការទៅសូមអញ្ជើញលោកនាងស្ដាប់សេចក្ដីរាយការណ៍អំពីរឿងនេះរបស់លោកមួងណារ៉េតពីរដ្ឋធានី Washington បើទោះបីជាឆ្នាំចាស់កន្លងផុតទៅឈានចូលឆ្នាំថ្មីឆ្នាំ2018ហើយក្ដីរដ្ឋាភិបាលដឹកនាំដោយគណបក្សប្រជាជនកម្ពុជានៅតែមិនអាចកែប្រែចិត្តគំនិតចាស់របស់ខ្លួនពោលគឺនៅដើមឆ្នាំថ្មីនេះរដ្ឋាភិបាលនៅតែក្តៅក្រហាយចងកម្មចងពីជាមួយនឹងគណៈបកប្រឆាំងនិងអង្គការក្រៅរដ្ឋាភិបាលដដែលអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្របានថ្លែងប្រាប់កាសែតដឹភ្នំពេញប៉ោះថាអាជ្ញាធរកម្ពុជានឹងរងចាំចាប់ខ្លួនកញ្ញាកម្មមនោវិជ្ជាកូនស្រីលោកកម្មសខានិងមន្ត្រីគណៈបកសង្គ្រោះជាតិផ្សេងផ្សេងទៀតដែលកំពុងតែធ្វើនយោបាយនៅក្រៅប្រទេសប្រសិនបើពួកគាត់ហ៊ានជិះយន្តហោះត្រឡប់មកជន់ទឹកដីកម្ពុជាវិញនៅពេលណាមួយអាស៊ីសេរីមិនអាចសុំការបញ្ជាក់បន្ថែមពីលោកខៀវសុភ័ក្របានទេដោយទូរស័ព្ទរបស់លោកមិនអាចតាក់ទងបាននៅថ្ងៃទី2ខែមករានេះការព្រមានចាប់ខ្លួននេះគឺក្រោយពីកញ្ញាកម្មមនោវិជ្ជានិងតំណាងរាជគណៈបកប្រឆាំងមួយចំនួនកាលពីចុងឆ្នាំ2017បានធ្វើយុទ្ធនាការអំពាវនាវដល់អង្គការសហប្រជាជាតិឲ្យពិនិត្យមើលឡើងវិញអំពីសមាជិកភាពរបស់កម្ពុជាដោយភ្ជាប់អាសនៈជាមួយគ្នានោះពួកគាត់បានប្រាប់ទៅបរទេសឲ្យដាក់ទណ្ឌកម្មលើកម្ពុជាដូចជាបដិសេធការមន្ត្រីរដ្ឋាភិបាលមិនឲ្យចូលទឹកដីសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបបង្កកទ្រព្យសម្បត្តិនិងពិចារណាឡើងវិញទៅលើការអនុគ្រោះពន្ធនាំចេញទំនិញពីកម្ពុជាទៅកាន់ទីផ្សារអន្តរជាតិជាដើមការអំពាវនាវរបស់ពួកគាត់ដែលបានសម្រេចផលជាបណ្ដាបណ្ដានេះគឺដោយសារតែរដ្ឋាភិបាលលោកហ៊ុនសែនចាប់លោកកឹមសុខាដាក់គុកហើយរំលាយគណៈបក្សសង្គ្រោះជាតិបាត់អង្គការរបស់សហរដ្ឋអាមេរិកមួយចំនួននិងបាត់ស្ថាប័នព័ត៌មានឯករាជ្យជាដើមលោកខៀវសុភ័ក្រឲ្យដឹងថាចំពោះបុគ្គលចំនួន118នាក់នៃគណៈបក្សសង្គ្រោះជាតិដែលត្រូវបានតឡាការកំពូលសម្រេចមិនឲ្យធ្វើនយោបាយ5ឆ្នាំនោះគឺក្រសួងមហាផ្ទៃនិងស្នើទៅតឡាការកំពូលម្ដងទៀតដើម្បីហាមឃាត់ធ្វើនយោបាយរយៈពេល5ឆ្នាំបន្ថែមទៀតដែលមន្ត្រីនាំពាក្យក្រសួងមហាផ្ទៃរូបនេះអះអាងថាជាសកម្មភាពរឹងតឹងនិងខុសច្បាប់កម្ពុជាអ្នកវិភាគនយោបាយឯករាជ្យលោកបណ្ឌិតឡាំវងហៃមានប្រសាសន៍ថាប្រតិកម្មរបស់មន្ត្រីរដ្ឋាភិបាលនេះវាផ្ទុយពីច្បាប់និងបង្ហាញពីភាពផ្ដាច់ការឲ្យឃើញកាន់តែច្បាស់វិធានការចាត់ផ្ដាច់ការទៅប្រតិកម្មទៅបាទជាពលរដ្ឋបាទជាមានសិទ្ធិសេរីភាពធ្វើតែសកម្មភាពនយោបាយប្រើប្រាស់សិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយរបស់គេបាទម្នាក់ម្នាក់បាទតាមពិតច្បាប់តែរំលាយនៅផ្អាកហ្នឹងគឺបទុយនឹងរដ្ឋធម្មនុញ្ញហ្នឹងហើយបាទកញ្ញាកម្មមនុស្សវិជ្ជានិងអ្នកស្រីមូសុខហួរមិនអាចតតងសុំការអត្ថាធិប្បាយបានទេនៅថ្ងៃទី2ខែមករានេះក្រៅពីព្រមានទៅលើអ្នកនយោបាយបកប្រឆាំងនោះអ្នកនាំពាក្យក្រសួងមហាផ្ទៃក៏បានព្រមាននឹងបិទអង្គការណាដែលធ្វើសកម្មភាពផ្ទុយទៅនឹងលក្ខន្តិកៈដែលបានតម្កល់នៅក្រសួងមហាផ្ទៃស្របពេលដែលថ្មីថ្មីនេះមានក្រុមអង្គការសង្គមស៊ីវិលខ្លះបាននាំគ្នាធ្វើយុទ្ធនាការថ្មីទៀតដែលគេហៅថាថ្ងៃអាទិត្យពណ៌សលោកខៀវសុភ័ក្រអះអាងថាអាជ្ញាធរ
ដែលកំពុងតែតាមដានសកម្មភាពរបស់មន្ត្រីគណៈបក្សសង្គ្រោះជាតិនិងអង្គការសង្គមស៊ីវិលហើយកត់ត្រាទុកសកម្មភាពទាំងនោះថែមទៀតផងក្នុងយុទ្ធនាការថ្ងៃអាទិត្យពណ៌សនេះគឺមានសកម្មជនមួយចំនួនបានស្លៀកពាក់ពណ៌សហើយបង្ហោះសារលើ Facebook ទាមទារឲ្យដោះលែងអ្នកទោសនយោបាយរួមមានលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិលោកញឹកប៊ុនឆៃអតីតប្រធានគណៈបក្សខ្មែររូបរួមជាតិអតីតបុគ្គលិកវិទ្យុអាស៊ីសេរី តំណាងរាស្ត្រនិងសកម្មជនបកប្រឆាំងសកម្មជនបរិស្ថានអ្នកវិភាគនយោបាយលោកកឹមសុខនិងសកម្មជនដីធ្លីអ្នកស្រីទេពវនីជាដើមអ្នកនាំពាក្យសមាគមអាត់ហុកលោកសង្សានករណាយល់ថាយុទ្ធនាការថ្ងៃអាទិត្យពណ៌សគឺមិនផ្ទុយពីច្បាប់នោះឡើយលោកបន្ថែមថាបច្ចុប្បន្ននេះគឺគេមិនបានយកចិត្តទុកដាក់មើលអំពីបំណងរបស់អ្នកទាមទារឡើយក៏ប៉ុន្តែគេតែងតែផ្ដោតថាការទាមទារទាំងឡាយរបស់ប្រជាពលរដ្ឋ នឹងក្រុមអង្គការសង្គមស៊ីវិលថាជាចលនានាំឲ្យមានបដិវត្តន៍ពណ៌ផ្ដួលរំលំរដ្ឋាភិបាលទៅវិញបច្ចុប្បន្នគិតថាវាជាការទាមទារក្នុងគោលបំណងណាមួយច្បាស់លាស់អាហ្នឹងហើយគឺជារឿងដែលពិតប្រាកដដែលយើងមើលឃើញណាហើយក្នុងច្បាប់ឬក៏ប្រទេស កម្ពុជាដែលជាប្រទេសប្រកាន់នៅរបបលទ្ធិប្រជាធិបតេយ្យវាជាអធិបតេយ្យពីអំពើទាំងអស់ហ្នឹងដែលប្រជាពលរដ្ឋនៅក្នុងសង្គមហ្នឹងអាចលើកឡើងការទាមទារទាំងអស់ហ្នឹងតាមមធ្យោបាយដែលខ្លួនចង់ធ្វើបានតាមអ្វីដែលខ្លួនចង់ធ្វើក៏ប៉ុន្តែយើងធ្វើដោយសន្តិវិធីដោយអហិង្សាតាមមធ្យោបាយដែលខ្លួនអាចធ្វើទៅបានសមាគមការពារសិទ្ធិមនុស្សអាតហុកនិងអង្គការសមាគមដទៃមួយចំនួនទៀត មិនទាន់ឃើញចូលរួមធ្វើយុទ្ធនាការថ្ងៃអាទិត្យពណ៌សនេះនៅឡើយទេដោយពួកគាត់អះអាងថាបារម្ភខ្លាចក្រសួងមហាផ្ទៃរកលេសបិទអង្គការរបស់ពួកគាត់ចោលមេត្រា15នៃសេចក្តីប្រកាសជាសកលអំពីសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិចែងថាមនុស្សម្នាក់ៗមានសិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិនិងយោបល់សេរីភាពនេះរួមមានសិទ្ធិបញ្ចេញមតិដោយគ្មានការរារាំងនិងសិទ្ធិដើម្បីស្វែងរកទទួលនិងផ្តល់ព័ត៌មាននិងគំនិត តាមរយៈការផ្សព្វផ្សាយបែបណាក៏បានដោយមិនគិតពីព្រំដែនរីឯមេត្រា61នៃរដ្ឋធម្មនុញ្ញវិញចែងថាប្រជាពលរដ្ឋខ្មែរមានសេរីភាពខាងការបញ្ចេញមតិរបស់ខ្លួនសេរីភាពខាងសារព័ត៌មានសេរីភាពខាងការបោះពុម្ពផ្សាយនិងសេរីភាពខាងការជួបប្រជុំអ្នកវិភាគនិងសង្គមស៊ីវិលស្នើឲ្យអ្នកនយោបាយជាពិសេសគណៈបកកណ្ដាលអំណាចចាប់ផ្ដើមចរចាត្រូវរើគ្នានិងដឹកនាំប្រទេស វិលទៅរករបបប្រជាធិបតេយ្យគោរពរដ្ឋធម្មនុញ្ញគោរពសិទ្ធិមនុស្សឡើងវិញដើម្បីជាកាដូសម្រាប់ប្រជាពលរដ្ឋខ្មែរនៅក្នុងឆ្នាំថ្មីឆ្នាំសកលនេះនិងដើម្បីបញ្ជាការរិះគន់និងការដាក់ទណ្ឌកម្មធ្ងន់ធ្ងរជាងនេះពីសហគមន៍អន្តរជាតិខ្ញុំបាទមួងណារ៉េតអាស៊ីសេរីរដ្ឋនី Washington បាទលោកនេះជាទីមេត្រីថ្ងៃពីខែមករានេះជាខួប4ឆ្នាំដែលកងកម្លាំងរដ្ឋាភិបាលបង្ក្រាបហិង្សាទៅលើវងបាតកោនៅផ្លូវវែងស្រេងដែលបណ្ដាលឲ្យមនុស្សមួយចំនួនស្លាប់នៅរងរបួសជនរងគ្រោះនៅព្រឹត្តិការណ៍ហិង្សានេះនៅតែចងចាំនិងឈឺចាប់ដែលត្រូវទាហានឆាត់យងប្រាំបួនរយដប់មួយនៅមុខរោងចក្រយ៉ាតជីនស្ថិតនៅតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញពួកគេនៅចងចាំរូបភាពហិង្សាទាំងនេះនិងបាននិយាយថាបួនឆ្នាំមកហើយពួកគេ
បាទលោកនាងជាទីមេត្រីពលរដ្ឋសហគមន៍បូរីកេឡាទាំងអ្នកមិនទាន់ចាកចេញនិងអ្នកចាកចេញនឹងជួបជុំគ្នាប្រារព្ធគូប6ឆ្នាំនៃការបណ្ដេញពួកគេចេញពីលំនៅឋាននៅថ្ងៃទី3មករាស្អែកនេះ ការរំលឹកនៃការបណ្ដឹងចេញនេះចាប់ផ្ដើមធ្វើនៅម៉ោង3រសៀលធ្វើពិធីសូត្រមន្តតាមពិធីសាសនាដើម្បីបន់ស្រន់កុំឲ្យមានការបណ្ដឹងចេញជាថ្មីម្ដងទៀតតំណាងសហគមន៍បូរីកេឡាលោកស្រីសសូនបញ្ជាក់ថាមូលហេតុនៃការរំលឹកកុំឲ្យពលរដ្ឋសហគមន៍បូរីកេឡានិងអតីតរដ្ឋ ពលរដ្ឋបូរីកេឡាផ្លិកការបណ្ដឹងចេញដោយបង្ខំកាលពីឆ្នាំ2012កន្លងទៅលោកស្រីបន្តថាក្រៅពីការប្រារព្ធពិធីបែបសាសនាពលរដ្ឋមិនបានធ្វើញត្តិទាមទារឬហែក្បួនអ្វីនោះឡើយ កាលពីថ្ងៃទី3មករាឆ្នាំ2012ផ្ទះសំបែងនិងទ្រព្យសម្បត្តិរបស់ពលរដ្ឋទាំង 380គ្រួសារដែលមិនព្រមចាកចេញត្រូវបានគេបំផ្លិចបំផ្លាញអស់ ទំនាស់ដីធ្លីនៅបរិយាកាសនេះកាន់តែខ្លាំងឡើងរហូតដល់ឆ្នាំ2014ទើបមានការពិភាក្សាគ្នាជាច្រើនលើកច្រើនសាររវាងប្រជាពលរដ្ឋរងគ្រោះរាប់រយគ្រួសារនិងសាលាក្រុងបន្ទាប់មកពលរដ្ឋភាគច្រើនសុខចិត្តទទួលយកសំណងជាថ្នូរចាកចេញក៏ប៉ុន្តែក្នុងនោះមានពលរដ្ឋចំនួន11គ្រួសារនៅបន្តរស់នៅក្នុងអគារមួយជិតលំនៅឋានរបស់ខ្លួនរងចាំសំណងសមរម្យពលរដ្ឋដែលនៅសេសសល់ទាំង6គ្រួសារកំពុងប្រឈមមុខការ
bình đánh chân chí thamay. Khả nạ bộ kê mình prôm tự tù liêu xâm nông đo tích tuyết, đai xa la krong pro kác bà đòl aoi. Tên ní, krong pô rọt krong xa xôm rọt thamân trey kru xuông đàn đấy, luộc chi xô phá ra chùi on tra cúm, thư giang na oi miền kà đọc srai đôi pô rọt rù nơ a kì xó, rù bú đinh khnông rọt thị ní phnom bình đài. បាទលោកអ្នកនាងពេលនេះកំពុងស្ដាប់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកប្រធានវិទ្យុសម្បុកឃុំលោកមមសំណងដូស្នើឲ្យតុលាការកោះហៅក្រសួងព័ត៌មាននិងក្រសួងមហាផ្ទៃទៅឆ្លើយបំភ្លឺបទល្មើសក្បត់ជាតិរបស់លោកកឹមសុខាជំនួសលោកព្រោះថាការជួលម៉ោងផ្សាយរបស់លោកកឹមសុខានៅលើវិទ្យុសម្បុកឃុំអំឡុងពេលដែលលោកកឹមសុខាជាប្រធានមជ្ឈមណ្ឌលសិទ្ធិមនុស្សគឺមានការអនុញ្ញាតត្
ស្រាវជ្រាវមានសេចក្តីរាយការណ៍អំពីរឿងនេះ ខ្លែងប្រាប់អាស៊ីសេរីពីទីក្រុងប៉ារីសប្រទេសបារាំងលោកមមសំណងដូចឆ្ងល់ថាតើតុលាការស្រុកខ្មែរក៏ហៅលោកទៅបំភ្លឺរឿងអ្វីបើលោកមិនដាល់មានតំណែងតំណងជាមួយលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិនោះទេលោកបញ្ជាក់ថាលោកមិនចង់ដាក់បន្ទុកឬដោះបន្ទុកសម្រាប់បទល្មើសដែលតុលាការចោទប្រកាន់លោកកឹមសុខានោះទេលោកមមសំណងដូចអះអាងថាការជួលមមផ្សាយរបស់លោកកឹមសុខានៅវិទ្យុសម្បុកឃុំសុទ្ធតែមានការដឹងឮនិងអនុញ្ញាតពីក
ជាងនេះទៅទៀតលោកបញ្ជាក់ថាវិជុសម្បុកខ្មុំបានជួលមកផ្សាយឲ្យអង្គការដែលមានច្បាប់ពីក្រសួងមហាផ្ទៃអនុញ្ញាតឲ្យបើកអង្គការត្រឹមត្រូវដូច្នេះគួរតែកោះហៅក្រសួងមហាផ្ទៃ ចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញលោកទីរិទ្ធីបានកោះហៅប្រធានវិជុសម្បុកខ្មុំគឺលោកមមសំណងដូដើម្បីឲ្យចូលខ្លួនឆ្លើយបំភ្លឺពីដំណើររឿងក្បត់ជាតិរបស់លោកកឹមសុខានៅព្រឹកថ្ងៃទី11ខែមករាដែលការកោះអញ្ជើញលោកមមសំណងដូធ្វើឡើងក្រោយពេលដែលចៅក្រមស៊ើបសួរលោកទីរិទ្ធីបានទៅសាកសួរលោកកឹមសុខានៅក្នុងពន្ធនាគារត្រពាំងផ្លុងដោយគ្មានវត្តមានមេធាវីកាលពីថ្ងៃទី21ទី22ខែធ្នូ លោកកឹមសុខាប្រាប់មេធាវីថាលោកជប់ឆ្លើយសំណួររបស់ចៅក្រមស៊ើបសួរទៀតហើយព្រោះការសួរចម្លើយលោកក្នុងពន្ធនាគារគឺជារូបភាពគំរាមកំហែងរូបលោកនិងបាត់បង់ផលប្រយោជន៍ជនសង្ស័យមេធាវីការពារក្តីឲ្យលោកកឹមសុខាគឺលោកមេធាវីហែមសុជាធ្លាប់ឲ្យអាស៊ីសេរីដឹងថាចៅក្រមស៊ើបសួរតុលាការក្រុងភ្នំពេញកាលពីពាក់កណ្ដាលខែធ្នូបានសាកសួរលោកកឹមសុខារួចហើយតាក់ទងនឹងការជួលវិជុសម្បុកខ្មុំដើម្បីផ្សព្វផ្សាយពីគោលការណ៍សិទ
ការពីលោកនៅជាប្រធានអង្គការសិទ្ធិមនុស្សកម្ពុជាបញ្ហានេះទៅបីជាកោះហៅលោកមុំសំណងដូចទៅសាស្ត្រទៅមិនមែនជាសាស្ត្រអីដែលយើងត្រូវព្រួយបារម្ភដែររឿងនេះគឺនៅតែជុំវិញករណីដែលគាត់ប្រើវេទិកាតែគាត់បានផ្សព្វផ្សាយតាមវិទ្យុទូរទស្សន៍ស្រោចច្បាប់របស់លោកមុំសំណងដូចហើយការផ្សព្វផ្សាយទៀតកន្លងមកគឺវាពាក់ព័ន្ធតែទៅលើសិទ្ធិមនុស្សនិងគោលការណ៍ប្រជាធិបតេយ្យទេជុំវិញសំណើរបស់លោកមុំសំណងដូដែលស្នើឲ្យតុលាការកោះហៅក្រសួងព័ត៌មាននិងក្រសួងមហាផ្ទៃទៅសួរចំនួនអាស៊ីសេរីមិនអាចតាក់ទងแนะនាំពាក្យតំណាងអัยការអមសាលាដំបងរាជធានីភ្នំពេញលោកលីសុផាន់ណាបានទេកាលពីថ្ងៃទី2ខែមករាលោកមុំសំណងដូដែលជាអតីតអ្នកទស្សនយោបាយផងនោះឲ្យដឹងបន្ថែមទៀតថាលោកមិនទាន់បដិសេធថាលោកមិនចូលខ្លួនឆ្លើយបំភ្លឺពីករណីបទល្មើសដែលតុលាការចោទលោកកឹមសុខានោះទេដោយលោកកំពុងពិចារណាសិនលោកយល់ថាដីកាកោះហៅរបស់តុលាការនេះមិនមែនជាដីកាល្អសម្រាប់ពួកលោកឬត្រឹមតែកោះហៅធ្វើជាសាក្សីនោះទេលោកយល់ថាដីកាកោះនេះមានចេតនាដើម្បីចាប់ខ្លួនលោក
លោកថាមនុស្សបីនាក់ដែលរដ្ឋាភិបាលអាចនឹងមិនចង់ឃើញក្នុងឆាកនយោបាយគឺលោកកឹមសុខាលោកសំរងស៊ីនិងលោកលោកផ្ទាល់ព្រោះតែគេចង់បំបាត់ក្រុមអ្នកប្រជាធិបតេយ្យចេញពីឆាកនយោបាយ លោកមុំសំណងដូរំលឹកថាលោកមានបទពិសោធន៍ជាប់ពន្ធនាគារ3ដងហើយព្រោះតែដីកាកោះហៅធ្វើជាសាក្សីនេះ លោកថាលោកមិនខ្លាចការកោះហៅឬពន្ធនាគារទេប្រសិនបើរដ្ឋាភិបាលកោះហៅលោកឲ្យច្បាំងជាមួយវៀតណាមការពារពលរដ្ឋរងគ្រោះដីធ្លីការពារធនធានធម្មជាតិលោកនឹងចូលរួមទៅការពារប៉ុន្តែករណីបទល្មើសដាល់តុលាការចោទលោកកឹមសុខាលោកមុំសំណងដូរយល់ថាភាគរយនៃការចាប់ខ្លួនលោកពុះដល់ 90%ប្រធានសម្ព័ន្ធគណនីយភាពសង្គមកម្ពុជាលោកសនជ័យយល់ថាបើតុលាការឯករាជ្យពីអធិពលនយោបាយ គេមិនបារម្ភពីការចាប់ខ្លួនអ្នកចូលឆ្លើយបំភ្លឺក្នុងនាមជាសាក្សីនោះទេតែនៅពេលនេះអ្នកនយោបាយហាក់មានការបារម្ភច្រើនពីសុវត្ថិភាពនិងសិទ្ធិសេរីភាពរបស់ខ្លួននៅពេលដែលតុលាការដំណើរការរឿងក្តីទាក់ទងនឹងអ្នកនយោបាយជាពិសេសសំណុំរឿងរបស់គណៈបកប្រឆាំងបើទោះបីជាលោកកំពុងប្រឈមនឹងដីកាកោះហៅពីតុលាការយ៉ាងនេះក្តីលោកមុំសំណងដូសន្យាថាលោកនឹងមិនឈប់ធ្វើនយោបាយនោះទេលោកហៅអ្នកមិនធ្វើនយោបាយជាមនុស្សកំសាក់ ខ្ញុំហេងសកលអាស៊ីសេរីវ៉ាស៊ីនតោនបាទលោកនៅនឹងជាទីមេត្រីហើយជាបន្តទៅទៀតនេះខ្ញុំបាទនឹងភ្ជាប់ទូរស័ព្ទទៅលោកមុំសំណងដូនៅឯទីក្រុងប៉ារីដើម្បីសាកសួរលោកបន្ថែមបាទខ្ញុំបាទសូមជម្រាបសួរលោកសំណងដូពីចម្ងាយបាទបាទខ្ញុំសូមជម្រាបសួរលោកជួនច័ន្ទបាទបាទប្រាំងគេថាម៉េចសួរស្រីឆ្នាំថ្មីបនអានទេ បាទយ៉ាងមិនដែរយ៉ាងមិនដែរសុខសบายទេលោកសំណងដូឆ្នាំថ្មីនេះបាទសុខសบายមុននឹងចូលឆ្នាំក្រោយចូលឆ្នាំក៏សុខសบายដែរសុខសบายរៀងរហូតអញ្ចឹងបាទអញ្ចឹងនឹងទុកខ្លួនឲ្យសុខសบายដែរនឹងមិនចូលខ្លួនទៅពីព្រោះលោកតាមសេចក្តីរាយការណ៍របស់នាយកព័ត៌មានយើងមិញលោកថាភាគរយនៃការចាប់ខ្លួនលោកអាចដល់តែ ខ្ញុំបាទឆ្ងល់មួយទៀតក្រៅតែពីមិនចូលខ្លួនទៅលោកប្រទាប់ពីប្រកាសលាលែងពីវិទ្យុសុអពីគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យហើយឥឡូវនឹងលាលែងចេញពីប្រធានវិទ្យុសុបុកឃុំនឹងទៀតតើការលាលែងនេះមូលហេតុអីដែលលោកអាចរៀបរាប់បានក្រៅតែពីយើងបានដឹងថាលោកចង់ទុកឲ្យក្មេងសកលក្រោយអីជាដើមនោះតើអាចមានអីហេតុផលអីពីក្រោយនឹងទៀតទេលោកបាទ បាទមុនចាប់ដើមខ្ញុំសូមជឿតកាសជូនពរជ័យសេរីសួស្តីសេរីសួស្តីក្នុងចូលឆ្នាំសកលហ្នឹងទៅដល់ជាប្រកបផ្នែកទាំងអស់ឲ្យបានសេចក្តីសុខណាហើយប្រកបអាជីវកម្មអីឲ្យមានការរីចម្រើនបាទខ្ញុំសូមជម្រាបលោកជួនច័ន្ទបន្តិចពីរឿង Facebook និងសារ electronic ហ្នឹងចំពោះខ្ញុំជាសារ សិប្បនិម្មិត ជា artificial ហើយយើងមិនអាចយកសារនៅក្នុង Facebook នឹងធ្វើជាផ្លូវការបានទេហើយយើងដឹងហើយក្នុង Facebook ច្រើនបន្លំកាត់តអញ្ញៃអញ្ញៃនេះជាបច្ចេកទេសរបស់ខ្ញុំដើម្បីស្ទូមតិនឹងឬក៏ទស្សនៈប្រជាពលរដ្ឋដែលបានឆ្លើយឆ្លងជាមួយខ្ញុំ ติดเกียงខ្ញុំសពកបបាយ៉ាងថាលោកមុំសំដូចចាស់ហើយរមុំទៅវត្តលោកមុំរោគចាស់ហើយកុំបន្តកិច្ចការយុបាយតទៅទៀតហើយតិចទៀតខ្ញុំសពកបបាយ៉ាងហើយដូច្នេះខ្ញុំសាក់ដបងធ្វើល្បិចមួយគឺសារអេឡិចត្រូនិកហ្នឹងហើយធ្វើជាវាលែងពីតំណែងមើលតើអ្នកទាំងអស់ហ្នឹងមានយោបល់មិនទេបាទហើយដល់ពេលខ្ញុំធ្វើ សារអេឡិចត្រូនិកតាមហ្វេសប៊ុកទៅថាខ្ញុំលើសសូមនិយាយពីតំណែងទីកិច្ចការងារជាតិនឹងជូនទៅដល់អ្នកនយោបាយវិញក្មេងវិញហើយតែជាខ្ញុំតដែលថាខ្ញុំបារាជ័យហើយទៅមិនដឹងខ្លួនខ្ញុំមូលហេតុអីបានតម្រាក់ដៃចុះមិនព្រមតទៅទៀតខ្ញុំថានេះជាកញ្ចក់មួយឆ្លុះឲ្យយើងដឹងច្បាស់ថាមូលហេតុដែលអ្នកនយោបាយមិនអាច ស្នះអ្នកកាន់អំណាចសព្វថ្ងៃគឺដោយសារតែប្រជាពលរដ្ឋនឹងឯងមិនដឹងថាគ្រោះថ្នាក់យ៉ាងដូចម្តេចដល់ជាតិ
hay mình đăng thà đọc giải giang với cách làm việc như chỗ gì anh ấy cứ chia lập tập hóa ở với để cho bạn sập sai tam Facebook nữa cứ chia tiếp chung mùi tiếp chung mùi là ngay mặt đất hay nâng tu sân nặng gì vào đó bà hay bắt đầu bị tiếp chung hai ta ca sầm ra chết rồi bao lúc sân nóng đồ bẹp nà đài khi ông mình ai bóc bong chào dù bài bán đi bởi dương này dương pin dù bài cái cực kiếm thả ẩm nà bắn tay bởi dân dương ẩm nên ẩm nà có ai chơi bán đài chứ là sẽ em thì lươn nhẹ đất nôm thì chết nhẹ để căn ẩm nà nâng ta kê miên thiếp xóa xo cho phụ kê chết đi hai bữa sân chia được miên thiệp bọc sò tế tôi chỉ miên rọt bón giang na cả đói tôi chỉ miên bắp giang na cả đói tôi chỉ miên rọt thom lên giang na cả đói tôi chỉ cuộc cuộc đọc thằng óc hoặc ai cửa gạch bàn này chân bàn thà sẽ lại được nôm nâng cứ thầm thông thông thầm bao mền tên chụp vô ai dụ chi vật bọc không ai dương tỏ khả nề bạn hơi trong tôi phải chạy thà khi ông nâng tay bàn to thừa dụ bái hay khi ông nâng tay bật chiên thì sụ thầm bọc bốc đỏ đài bạn miên cả tệ với thằng óc ta luộc sọ sơn nong đô tha luộc phơi giang na cả đời có nơi tại khơi kỳ ri côn luộc mình lia lên trên kỳ tha chả hai ta sơn nong đô hai đây mình lia lên nơi phê để luộc lia lên nơi tại miền kỳ tha luộc bà ra chi có phân tay luộc ai kết tha chỉ nhận nhiều bài mui sập từ yoga ship xuống tam Facebook sầm rap cầm nát việt nam luôn anh thích lại kỳ tịch tiền chấm nói chẳng đại thế ô chụp chân bớt không chụp áo quần đại bàn xu sầm luộc không chấm nói ní khi ông đào tua chỉ nhận nhiều bài đào tua chỉ nhận sai hai chiết hai ca đào tua chỉ nhận sai chiết nó nhiều bài bằng hai cặp đặng nhà chặt hai ca chọc cục bay đong khi ông bật hai khi ông bật bàn rung dây tê hai nơi tại bàn to sẽ cầm một tiếp chùa chiết to từ tiếp bàn tay cùng flex khi ông mình men nhận liên là khâu đam ở đam bay ở kia chặt đáy ấy nữa khi ông nhận liên con liên là khâu đam bay một bình chặt nhẹ đầy mưa khi ông ấy khi ông thừa vay tại trong cửa thử ai lúc chăn lúc chôn chăn bất khơi nhà hồ đào sập thằng ấy nhẹ để chu cho chọc lá ứng nghĩa chúc chơi vậy tập nhỉ cái thà khi ông ai cao là thà ấy bữa sân thì khi ông trong của môn mà đây mình ban ca ạ sở mặt cả phiết bên đây tập nghĩa chúc chơi hay đối xét khi ông ai cao của bà đà chế hay nhẹ để miền mà nuốt chơn thông hồ hai hồ tà hai chơn bỏ phật nó cô bà đà chế thử thì chán á mai dân nghĩa từng niêm tầm lót chơn tài cất âm pi bắt được man quân được thiếp bật cất đi ao tạm lúc chớn tư nông à vẫn dược đến tư nước mình mềm mà nát thế thì nhà mình nát hơn bạn ta ở trên là tập hóa là bây giờ cua ta pi chana là người hơi ca pi chana xuống sau xôm ao nhẹ lực nôm để tăng chua thì nhẹ và chụp tay nước ở ruộng luôn hết ca ruộng luôn hết cũng ao chơi khỏi gian nôn đến tí muộn chuột kia nghĩ gì kia mốc gì bỏ đó thử ao pi chỉ có rất đông bất bình sai chưa mẹ để đập nôm cái nạn tạ không ở tiểu ho xong cuộc chiến cũng bị lừa lý vậy còn cái nơi mẹ đầm nang xong cuộc chiến mẹ để vô xong cuộc chiến đặt nó bay đốm nhôm cao từ xa vấn tai tì tai bao dương cứ thưa mấy ở miền trục chế ta thưa rằng đôi nách ở miền trục chế dương thở thưa vấy của mọi đôi kim môn mình ở đôi kim môn rằng mấy cũng xiêm sát khúc khất cho mỗi khi thở tranh mốc ruột luôn khi nhị giấy nếu mốc chỉ có rất bởi dương thừa vậy thời tập chỉ bảo đằng hay chỉ bảo thì xạ xây bảo dương hay bảo dân dương thừa miền ca lẽ bang lẽ buồn đôi thì môn mình phong thể áp chưa bảo nói thoáng thế còn là tranh thì khỏi giang non lá bậc ca hai thằng ở chết chuột chế á chết chuột chế đòi dùng mới tết để chuột chế vậy đó tác chim ai dây ban thanh luôn sơn non đôi bên này cổng ta bằng hai thác cổng phong ta trang chùa rùm chùa mui nâng nẹp chìa thập tay đôi tay tiên chìa bị xe chùa mui nâng cái nạn bạc sông cru chìa đây thế khi ông mình đại tha tí tí phần ở lời nâng khi ông miền ca tí sao tăng tí chân năm tí quan đọc bay đại khi ông chô ruông thư vây sọc của bếp giáng thì ổn bán chục gì đau xa tại khi ông tục chật kế sạp kế tam kế đau khi miền ca tí chả nạ à lời khi ông riêp chom luôn chô ruông phần tên nạ đại khi ông đăng thà nhẹ nâng cho bác lô ông tí chết sốc chật đại nhà chất bồ chia làm bấy chiết bằng nhau chỗ luôn bữa sân chỉ còn là chỗ luôn thấy hồ bị chiều bạn nào bạn này thử ở kì miền đồng nai nhưng màu vải tập râu cua đòn chiều bờ đất để khi sơn la hay chiết bên bắc cát theo mình chỗ luôn mày nè theo chồng kết thì cha nó bữa thay dương thưa bắt luôn thay dương thưa bữa dương sắp sắp được ở cái nia thưa giang đôi đất cùng ở sắp chiều bờ đất để cái con thổ dương để tiếp tục chặt dương dương hiến
ตตัวกุศลมุ่นกิจมุ่นกิจบารักก็มาเจ้าบักเนี่ยกุศลมุ่นยืนบัดลูกสนองดูขยมจำบานในปีเด็กขยมสุนพีลูกสนองดูภายเจ็บประมาณจีปีชนะมุ่นในปีนั้นลูกสนองดูบานมีนประสาทาตึกดาวได้ลูกน้องมอมสนองดูประชังการนั่งคือตั้งปีกันหนักปะตั้งกันหนักปะสังครูจีตั้งกันหนักปะปัจจุบันกัมพูชีก็ปัญไตลูกสนองดูเหมือนอาจริคุณหรือมวยเหมือนอาจวีประหากันหนักปะตั้งปีนั่งมาดองตั้งปีบานเต้คือท่าวีมาดองมองมุ้ยหายลูกสมราชทางการนงไอจีริคุณคณะปะสงครูจิตคลังจิงเกย์ตามาดอลปีนี้ลูกสนองดูกิตากูนิยบายดาธาจับดามเงี่ยเธอริคุณคณะปะประชังคณะปะสงครูจิตนงมุนเกย์ประตอมาที่บ้านคณะปะปิจิจุนนงกิตาฟื้นนงบ้านตรำเตยที่มาดอลปีนึงมาแต่เรื่องมันตรำเตยหรือตรำเตยคือรัฐพอลบชนาคโนชนำตีปอนดอกใบอะไรดงอนาคตีเปียมอะไรมาอนาคตีผมมวยให้ตายยังแต่เธออย่างดึงดันบัดไปยื่นเธอไว้แต่ยื่นมาเธอให้ยื่นดังลาตะพอลทาที่อ่อนเงินทุกเจี๊ยดหรือสั่งไปยื่นเธอตามเดือนหนึ่งเจี๊ยดที่อ่อนเงินทุกเจี๊ยดอันนั้นคือไอ้ขยมกลมประตูขยมตาขยมประช่างกันนะปะสองกุศลบัดไปสั่งจะขยมนึกเคยทาไว้แต่สองกุศลมาเธอกอดกายต่ำเลยให้กอดตะกูกับพ่อถมอกล้วนให้กอดมาซาตะเพียบในมุกเจียบรักถ้ากอดหนึ่งสะบองมาดองเตี้ยดอยมุกเจียบรักกลมอ่อยหนึ่งขอยังโน้นเขี้ยวก็โจรวงเลยตั้งแต่กอดตะเพียบใจมุกให้มันเห็นซาตะเพียบให้ยมธาเบอร์สันเจียงดาวขบุญหรือได้หรืออาศรีหรือได้หรือคือหลับพอดีเลยแต่ก็ได้ตั้งแต่กาปัดนั่นแต่กาปัดเบอร์ยืงจ้องชี้เนี้ยสู้ตาผู้ยืนท่าคณะปะจีจุนอ่ะก็ให้มูลให้ในฐานะล้อมันได้ไม่จุกจีเลยเนี่ยก็มาไปยืนอ่ะก็ยืนจีตัวเทียบผู้ยืนชลุกขณีประกับประจักษ์ขณีเอาแต่บ้านตู้นี่ตีบ้านอ่อมนาบ้านลุยบ้านกะคือใบบักขณีเปลี่ยนให้คณะปะจีจุนจีจังแต่ติ้งเนี่ยเกี่ยวใต้แต่ชลุกขณีเกมีนจุกจีครั้งนั้นนะให้ดูเช่นนะชมส้มนี่เย่อถ้องยมจะจัดเย่อถ้องคือคณะปะที่จุนนั่นคือให้ที่ห้าสเปรย์โรยให้ในคณะปะที่จุนจะอาจถึงบ้านหรือก็มีเนี่ยประกอบในหลงหนึ่งด้วยเสียงอ่อนอาจคือบ้านไปต้องอ้อให้กลมสุขมั่งอาจชนะบ้านเถอะมือเนี่ยอยู่บ้านบ้านบ้านเป็นประกอบบุญหนึ่งยืนตื่นเธอจะบังในสมรภูมิดอกเดียวปัดลูกสนองดูลูกมีนภาษาท่าคณะปะสังครูชีตนังบานฝึกเขาจีเนะนิยบายวิ่งเอาไว้คลาดได้คณะปะสังครูชีตฝึกเขารีบรอบได้ตรุษตรุษบ้างบ้านสวยเรื่องกาโจตือสพีอันนึงชมความเท่ากันเอาไว้ได้กวาดถือกิจสัญญาให้กวาดเหมือนบ้านกรุบให้กวาดถือกิจสัญญาที่ประธานหนึ่งประกาศโกโจบอสทำไมกอดมันโกโจบอสทำไมแม่ตั้งแต่กอดมุ่นบานโกโจบอสทำไมนึงตื่นรู้กอดบานตุ่มปิงจัดคณะปะเกียจจนเฉินนะเราเธอฉบับมันเปลี่ยนสุดต่อว่าปีแรกบอสชาวไทยยืนเถิดแต่โจตุสบอสเบอร์สันยืนมันโจสบอสที่เกี่ยวกับไอ้ใจเกี่ยวใจไอ้จังนะให้เรียนฉบับเฉินเฉินเตี้ยตีมุ่นนั่นลูกจนจังกอดคือไงปีแรกคือปฏิกรรมในช่วงนำตีบอลออกไปยืนเรียนสุดนะนี่ยังไงลูกคนแซนเอ้ยจบอย่างเตอร์ลูกคนแซนอสบายใจได้นะปันเทียนลูกคนแซนอดอายถืออายุบ้านนี่ถือกูอัดตอนเมื่อสักอะไรนั่นคือฉบับตุกสกัดเสรีเพียบยืนตึงอ้อปีมุ่นได้ยืนเลี้ยงยืนอัดเงียนเอามุ่นได้ยืนอายติดเตียนสำหรับคนแซนบ้านยืนอัดอายติดเตียนบ้านพวกฉบับถือตึงอ้อถือตึงอ้อให้โกจบอทำไมนั่นโจตึงนงเจ็บบอกกี่เตียนถือพวกลูกจุนจังอดดังเงี้ยเปลี่ยนมาเพย์ชั่นสามจับชั่นคือเนี่ยได้บานเนี่ยได้กันตักเงียบบานขมายคือกันโดยเขาฉบับโดยอำเภอปุ๊บรวยกี่ลูกตั้งปีมาเรียลพยายามดอลลาร์ดอกดอลลาร์เธอเสร็จบอกจูนเตอร์อันเต่าไปยูนเอาที่ห้องอะละปันตายปีมุ่นกี่อัดเผลอตักเงียบบานเลยบ้านนี่นะปีผัวตายืงเงียบตักเงียบบานก็ได้ปีน่าแต่เนี่ยนั่งเติมปัชนับจีบรอดอาจีนก้อนเนี่ยนั่งเอาเจนที่การจะไหลบ้างปั้นอะไรนั่งนะเอาไปแต่ก้อนมันอาจเผื่อตักเงินบ้านคือโกโจบอสไม่เลือกนั่งอ่ะคือเอาแต่เมียตักเงินบ้าน
គឺគេអាចបោះសម្បត្តិហើយលោកជួនតាបោះពិចារណាមើលតាំងពីញៀនបានខ្មែរខ្ញុំថាអ្នកនឹងជាអ្នកក្បត់ទៀតវិញទីហើយដូច្នេះរហូតមកដល់សពថ្ងៃគឺអ្នកទាំងអស់នឹងឯងខុសច្បាប់វាទៅជាស្របច្បាប់ហើយមានសិទ្ធិបោះឆ្នោតសម្រាប់ជាស្រាប់ខ្មែរទៅមូលតើខ្ញុំអាចទៅស្ញាវ៉ាទេហើយខ្ញុំតិចទៀននឹងខ្ញុំតិចទៀនអ្នកដឹកនាំសង្គមជាតិមិនមែនខ្ញុំស្អប់ទេហើយបើសិនជាខ្ញុំចូលរួមក៏អត់មានជោគជ័យដូចអ្នកទាំងអស់នឹងជាគ្មានភាពក្លាហានហើយ គ្មានសមត្ថភាពណាតវ៉ាគាត់គ្មានយុទ្ធសាស្ត្រណាដែលធ្វើឲ្យអ្វីដែលវាមានខុសច្បាប់ឬក៏កេងប្រវ័ញ្ចមិនអាចកែតម្រូវបានយើងតែចាំជាដដែលហើយខ្ញុំសូមជម្រាបលោកច័ន្ទច័ន្ទលោកជុនច័ន្ទបុតក៏ដូចជាប្រតទាំងអស់គ្នាដែរខ្ញុំមិនដែលជេរសង្គមជាតិខ្ញុំមិនដែលហែកហួរសង្គមជាតិដោយភាពមិនស្មោះសរ ចំពោះអ្នកប្រជាធិបតេយ្យបើសិនជាខ្ញុំមានការសង្ឃឹមនឹងតាប៉ិនកសែងសក់ខ្ញុំចូលរួមប៉ិនខ្ញុំឃើញថាវាអត់ទៅមុខវាអត់ទៅមុខដូចតែខ្ញុំតិចទៀតខ្ញុំតិចទៀនសង្គមជាតិពីព្រោះយើងលេងបាល់ជាមួយគ្នាពេលណាដែលក្រុមយើងលេងបាល់ចាញ់គេគឺយើងទៅតិចទៀនហ្នឹងយើងមិនមែនទៅតិចទៀន យើងមិនអញ្ចឹងយ៉ាងណាក៏ដោយចុះលោកសំណងដូនៅគិតថាគណៈបកសង្គ្រោះជាតិនៅគ្នាលោកដដែលគ្នាលោកដដែលអញ្ញាប្រជាធិបតេយ្យគ្នាខ្ញុំគឺអ្នកដែលប្រជាធិបតេយ្យពិតប្រកបអ្នកដែលស្ម័គ្រចិត្តតស៊ូដើម្បីជាតិពិតប្រកបមិនមែនអ្នកដែលថាតាំងជួនជាអ្នកប្រជាធិបតេយ្យប៉ិនបេះដូងគាត់មិនមែនជាអ្នកប្រជាធិបតេយ្យអ្នកទាំងអស់នឹងមិនមែនជាខ្ញុំទេ ឥឡូវលោកខ្ញុំសួរអញ្ចឹងទៅវិញចុះតើរវាងគណៈបកប្រជាជនកម្ពុជាហើយនិងគណៈបកសង្គ្រោះជាតិអ្នកណាជាគ្នារបស់លោកសំណងដូខ្ញុំខ្ញុំតាំងពីពីព្រោះគណៈបកប្រជាជនក៏ខ្មែរគណៈបកសង្គ្រោះជាតិក៏ខ្មែរប៉ិនខ្ញុំឃើញថាគណៈបកប្រជាជនវាមានខ្សែស្រឡាយហ្នឹងកុម្មុយនីសយួនតាំងពីឆ្នាំ1976ចិត្តសពវួនលក្ខណៈហ្នឹងខ្ញុំឃើញថា ឧកញ៉ាមួយចំនួនកូយួនហើយបូកូកូយួនអីកូយួនខ្ញុំមានការព្រួយបារម្ភសម្រាប់កូនចៅខ្មែរទៅអនាគតមូលហេតុហ្នឹងប៉ុន្តែខ្ញុំមិនយកគេជាសត្រូវទេព្រោះគណៈបកជាជនគេបានកសាងច្រើនណាស់ហើយដូចជាយើងត្រូវទទួលស្គាល់អ្វីដែលគេកសាងប៉ុន្តែខ្ញុំមានគំនិតថាបើសិនជាយើងរួមរួមគ្នាហើយយើងធ្វើអ្វីដែលគណៈបកជាជនមិនទាន់ធ្វើ ឬគណៈបកជាជនមិនហ៊ានធ្វើពួកយើងមានធៀបខ្លះហ្នឹងទៅយើងដោះស្រាយប៉ុន្តែមុននឹងទៅដល់ចំណុចហ្នឹងតើតើអ្នកដែលតាំងខ្លួនជាអ្នកប្រជាតបហើយហ្នឹងត្រូវច្បាស់លាស់ក្នុងខ្លួនពិតប្រាកដថាយើងជាថ្នាក់ដឹកនាំតើយើងមើលឆ្ងាយជាងគេហើយតើយើងមានសមត្ថភាពដោះស្រាយរាល់បញ្ហាហើយបើសិនជាមានគ្រោះថ្នាក់ត្រូវយើងនឹងទទួលគ្រោះថ្នាក់មុនទៅជាបរិបទបាទ ឥឡូវនេះខ្ញុំងាកមករឿងការដែលតឡាការកោះហៅលោកធ្វើជាសាក្សីនេះវិញម្ដងលោកបានឆ្លើយថាទុកឲ្យគួរតែគេកោះហៅក្រសួងមហាផ្ទៃក្រសួងព័ត៌មានទៅឡើងឆ្លើយបំភ្លឺវិញពីព្រោះថាក្រសួងព័ត៌មាននិងក្រសួងមហាផ្ទៃនឹងហើយដែលព្រមព្រៀងឲ្យកម្មវិធីរបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សរបស់លោកកឹមសុខានឹងជួលម៉ោងនៃវិទ្យុសម្បុកឃុំតើលោកអាចបកស្រាយបន្ថែមចំណុចនឹងបានទេចំពោះការទទួលខុស ត្រូវខាងលោកទទួលខុសត្រូវឬមួយខាងអាជ្ញាធរមានសមត្ថកិច្ចមានក្រសួងព័ត៌មានក្រសួងមហាផ្ទៃខ្ញុំថាបើអាជ្ញាធរមិនទទួលខុសត្រូវទេក៏មិនគួរគាត់មានតួនាទីជាអាជ្ញាធរមើលការខុសត្រូវសម្រាប់សន្តិសុខជាតិដែរជាពិសេសក្រសួងព័ត៌មាននឹងហើយគាត់ដោតក្តាប់ព័ត៌មានទាំងអស់នៅក្នុងស្រុក ហើយនៅព័ត៌មានណាដែលផ្សព្វផ្សាយនៅក្នុងប្រទេសយើងហ្នឹងគឺក្រសួងព័ត៌មានហ្នឹងអ្នកដល់ក្តាប់ទាំងអស់ហើយព័ត៌មានដែលលោកកឹមសុខាគាត់បាននិយាយជាហោហែទាក់ទងទៅនឹងលុយអាមេរិកដែលគេផ្ដល់
quan thổ ao miền đồng lai ca mà chạm một đôi chân núi nứng cô à nhà thổ đần là hơi nơi chồng non nứng cô mất tập hiệp rồi việc mai nâng ảm rịch nứng cô miền tập tu là chồng nuôi khắc khắc bị ảm rịch này hơi bữa sáng chia vô à chồng nuôi ảm rịch vô mà cho bạc căng chưa bạc rập mai nhận đề miền chất là so so cho cô chiết thay cháu kia chia có bắp chiết ở nâng việc phải nha hơi mối tiết trong khơi thà chụp cuộc sống trong chi phát triển thì chút trong sắp sai còn miền na để những cái anh nhát thì cứ còn miền hơi sự tháp ban na tôi chi anh chị ô các bạn bạn của bài na để những cái anh nhát thì cứ xu phát triển hai bữa sáng chi miền tây há màu đồ đường trong vĩnh trong trong ắt dồn à lấy trong sông thì dễ dàng khai thì cho lục cầm tạc há thì muốn chia bạch thiên âu ca sật nụ đó quạt chọc ăn nát quạt một sông ca ăn nhát thì lục hôn sái và cái cả nạp bạc hai đọc thì và cái cả nạp bạc sật nụ bàn hai quạt mà cho rùm thì mỗi lục xong ta xí và cái cả nạp bạc mỗi tiết hai ta cả nạp bạc xong cửa chiến hay là hô từ đó quạt bàn tu đi phi chia ăn nụ bạch thiên sập hiệt thì mũi hai xong tháng sĩ ban tuần này tí chìa nì dụa rạp đoàn trái cổ rộng thiện tạch. Chiếm đọc xe nam chết một phê xe nam mới tùm xa rơ thà lô cầm giặc hát về đại quạt. Đất nô mà chạm một đôi sật mà rút rồi bảo ca sật mà rút. Quạt là chìa nhẹ khá bọt chiếc nhóm ớt vui. Hay ở lấy nó mình tớm tài. Chúng tôi cầm giặc hát chết là hốt mà đón mòm xa rộng đồ chìa. Đối xin này, nhóm thơ ca bị phía. Thì cố cái khơi nhỉ. Khoa nên sổ khám ai để chia bó rắc quam thổ phát đo sạch đây tốt chất cứ miên khá bầy cứ khá mòm sổ đồ muối cầm sạch khá muối nên xong là xì hay đối chứ nế xong là xì rốt chào sổ cái hay khá cầm sạch khá nên lông trúng bác kích thức ca bì chá ná thà tốt à khá thì bấy nâng hốt sẽ chật lấy cát chập đi hãy tưởng bấy nâng mổm á à nâng kì ca bì phiệu bọc chung bánh tay tù giang ná cả đói ca bạch nhà chất bọc nhóm hồi ca to su bọc nhóm nhóm lấy tài to su đồ hốt bên nào để cho mình đồng hào đỏ thì bố nhóm đang thà chỉ vất điên bằng tiếng slap điên tiếng dược mình ai chưa slap bán đi đối chứ đấy nhóm thấy chưa rơi ca slap bọc nhóm cứ ca slap bọc nhóm nhóm sử bái chất đang slap là bây giờ chỉ vất nhóm tiếp đô vô sửa đấy thiếp nâng ai kể rích bất bạc cót nâng anh đã cốt dẹp cốt trách mà từ ngày mốt cứ phiêu bọt đài toàn giờ sọc mà. Nên không chịu nhập bàn chiếc bị bàn chẳng. Bạn, lời này xong nuôi trong cao thì lúc xong nông đô tha lúc vây để lúc bàn post nơi lưu bằng hoa nơi lưu bằng đài xung cốm nâng còn thì chỉ cả xịp xung tế lúc xong nông đô nâng chô rùm này dụ bài đặt đá lúc xong nông đô nâng phương chìa bệ thiên vị chịu xong bọc môn đặt đá. Ta khá xong nông đô này nơi xong ngom khăn ông bây rưu mùi khá xong nông đô nâng chô sọc vinh. Thưa bạp nà. Châu sốc giảm mấy. Châu sốc thương là dù bài với những mùi còn nơi khăn ông bởi. Ôi, khi ông khám ai dùng tới châu sốc vinh bên cả lạ, thì xã sắp thường ngày đạp bây đến châu sốc. Thầy dương thưa ca bì chàn nà, hay ca bì chàn nà, chúng đợi mùi đầy xông khơi như sốc khám ai phái thì đó tí. Dùng tới sốc bà răng, sốc nà cả đôi, vì nà để miên bà nhà vây mùi hay bữa sân thì miên tổ la ca cọc, chứ anh tự bà chô mục của tổ la ca. Bữa sân nhà nà mùi miên thiệp khá hàng. Tục là lắp kê cả đôi thư cũng không có cái gì cả đôi cứ tôi là cá kê đó cũng lăng chất kê ăn được cua tao xa cả nhà nước miền thiệp là hàn mà phải châu bốc là bây tóc sẽ bánh ha thì mỗi tôi là cá phân bực thầm ai với tạp hiên tranh mục hiên châu luôn cứ kê chặt đặt cục mà ở tiêu hoa đôi lúc mình sẽ bắn ra còn miền bản nhà men phần tiền lúc quạt lời ảm đấy hai cái con chơi quạt để bổng phư hai lúc nịch xoắn ra đòi quạt nó khơi là anh cồn phố anh miền thiệp là hắn còn là từ bổng phư ấy và anh khá khơi nhé rồi mà nó sắp ra thì chạp đã cũng toàn chành thôi ở trong thư chân này cá nhóm ở thư chân cá thì vì muốn là rương to luôn à lớn chỉ cho đặt nhóm lên khi nông thì chế rồi bó lúc cơm giặc khác đây chỉ cho thằng nhạc bó chiếc mình men rương tôi ta chứ nó mình hưởng liên sao chứ nó phải tôi chứ nè
bất tài thời tập trung cho tới sụp mai tiêu nam mũi để cả lại thì sắc đo áo cho mình ai nơi sụp kỳ chỉ đường hồ đấy bất tài sụp ngay đấy ខាងណាឬខាងណាទេបាទតាំងពិតខ្ញុំធ្លាប់ហៅលោកសំណងដូថាចិត្តសឿងជាងលោកសំរងស៊ីម្ដងនោះនៅពេលដែលលោកដឹងថាគេចាប់ដាក់ពន្ធនាគារក៏ដោយក៏លោកទៅហើយទីបំផុតគេចាប់ដាក់ពន្ធនាគារមែនក៏ប៉ុន្តែលើកនេះលោកក៏បានរៀនសូត្រពីបទពិសោធន៍ចាស់ចាស់កន្លងមកដែរសំណួរចុងក្រោយរបស់ខ្ញុំក្នុងនាមជាអ្នកនយោបាយលោកមើលឃើញទូនីតិរបស់លោកពីនេះទៅដល់ការបោះឆ្នោតនឹងលោកនឹងធ្វើអីតទៅទៀតដែរបាទ ខ្ញុំធ្វើទៅតាមកាលៈទេសៈដល់ឲ្យទៅតាមឆន្ទៈរបស់ពលរដ្ឋហើយខ្ញុំមិនអាចយកជោគជ័យម្នាក់ឯងបានទេតើមានការចូលរួមជាមួយអ្នកប្រជាប្រតីហើយការបញ្ញត្តិទៅអស់គ្នាបើសិនជាប្រជាពលរដ្ឋចង់បានជោគជ័យគឺជាប្រដ្ឋហ្នឹងហើយត្រូវមានការពិចារណាដែលមានការកុសកងព្រះអំណាចហើយដែលមិនបានមានជោគជ័យមិនមែនអ្នកនយោបាយទេគឺប្រជាពលរដ្ឋ បើសិនជាប្រជាពលរដ្ឋចេះជ្រើសរើសអ្នកនយោបាយយើងជឿជាក់ថានឹងមានជោគជ័យហើយខ្ញុំសូមកែតម្រូវបន្តិចលោកជួនតាន់បុតលោកបាននិយាយឡើងវិញអំពីរឿងរត់ចូលស្រុកមិនចូលស្រុកហ្នឹងខ្ញុំសូមបញ្ជាក់ថាទីមុនដែលខ្ញុំចូលស្រុកពីរឿងស្គាល់ខ្លួនរបស់ខ្ញុំបាទប៉ុន្តែឥឡូវហ្នឹងឲ្យគេកោះជួយក្នុងនាមជាសាក្សីហើយទៅចូលប្រជុំមុខក្នុងតុលាការ ទុះព្រំមិនតាន់គឺទុះដែលគេដាក់ទៅដល់លោកកឹមសខាហើយដែលគេបានចោទលោកកឹមសខាជាអ្នកគាត់ទៀតមិនមែនលេងសើចទេណាបាទខ្ញុំសូមបញ្ជាក់តបទៅហ្នឹងបាទខ្ញុំបាទសូមអរគុណលោកសំណងដូហើយជាថ្មីម្ដងទៀតសូមឲ្យលោកសុខសប្បាយឆ្នាំថ្មីហើយនៅយូរយូរតទៅទៀតដើម្បីចូលរួមក្នុងឆាកនយោបាយរបស់លោកសំណងដូហើយនឹងតាមដានមើលព្រឹត្តិការណ៍នៅប្រទេសកម្ពុជាយើងបាទសូមជម្រាបលាហើយអរគុណលោកតែត្រឹមនេះ បាទអរគុណជម្រាបលាបាទលោកនាងជាទីមេត្រីថ្ងៃ2មករានេះគឺជាខួប4ឆ្នាំដែលកងកម្លាំងរដ្ឋាភិបាលបង្ក្រាបហិង្សាទៅលើវងបាតកោនៅផ្លូវវែងស្រេងដែលបណ្ដាលឲ្យមនុស្សមួយចំនួនស្លាប់និងរងរបួសជនរងគ្រោះនៅក្នុងព្រឹត្តិការណ៍នេះនៅតែចងចាំនិងឈឺចាប់ដែលត្រូវទាហានឆាត់យងប្រាំបួនរយដប់មួយនៅមុខរោងចក្រយ៉ាក់ជីនស្ថិតនៅតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញពួកគេនៅចងចាំរូបភាពហិង្សាទាំងនោះនិងបាននិយាយថាបួន
ក្រុមអ្នករងគ្រោះដោយការបង្ក្រាបនៅមុខរោងចក្រយ៉ាជីននៅតែភ័យខ្លាចនៅពេលរំលឹកដល់ការបង្ក្រាបដោយកងទ័ពឆាត់យងប្រាំបួនរយដប់មួយមកលើពួកគេបើទោះបីជាព្រឹត្តិការណ៍ដោយហិង្សានោះបានកន្លងផុតទៅជាច្រើនឆ្នាំហើយក្តីក្រោយការបង្ក្រាបយ៉ាងហិង្សាកាលពីថ្ងៃទី2ខែមករាឆ្នាំ2009មតុលពេលនេះមានអ្នកខ្លះបានជាសះស្បើយពីជំងឺខណៈដែលអ្នកខ្លះទៀត នៅមិនទាន់បានជាសះស្បើយពីជំងឺនៅឡើយទេដោយត្រូវទៅព្យាបាលរបួសនៅក្រៅប្រទេសប្រធានសម្ព័ន្ធសហគមន៍កសិករកម្ពុជាលោកថេងសាវឿនជាជនរងគ្រោះម្នាក់ក្នុងចំណោមជនរងគ្រោះផ្សេងៗទៀតឲ្យអាស៊ីសេរីដឹងថាលោកនៅតែនឹកឃើញរូបភាពក្រុមទាហានយកដែកបំពង់ទីបវាយសម្ពងមកលើរូបលោកធ្វើឲ្យរងរបួសជាទម្ងន់លោកបន្តថាអ្វីដែលកាន់តែឈឺចាប់ទៀតនោះគឺក្រោយការបង្ក្រាបលោកនិងអ្នកស្លូតត្រង់ផ្សេងៗទៀតត្រូវសមត្ថ
ជាអង្គរួមក្រុមរាប់ជួនខ្ញុំតែម្ដងហើយថាដោះស្រាយបញ្ហាដែលត្រូវប្រាប់ធ្វើហិង្សានឹងវិជាជំរួមអក្រក់សម្រាប់ជួនខ្ញុំតែម្ដងហើយថាដោះស្រាយដល់នេះវាមិនទទួលបានផលទាំងយើងស្នើឲ្យមានអ្វីៗទាំងអស់ទៅដែលចង់ធ្វើការដោះស្រាយបញ្ហាសូមកុំប្រាប់រហំធ្វើហិង្សាជាផ្លូវការទៅលើជាមកគួររត់ឬក៏ទៅលើអ្នកសិនស្ដាយឬក៏ទៅលើមនុស្សជាតិដែលមានការកាត់មានវិញ្ញាណដូចគ្នាផងដែរបាទពលរដ្ឋសហគមន៍បង្កក់ល
ដែលលោកសនងដូបានធ្វើការជាមួយសមាជិកសហគមន៍ជនជាតិដើមភាគតិចនៅក្នុងខេត្តព្រះសីហនុបានធ្វើការជាមួយសមាជិកសហគមន៍ជនជាតិដើមភាគតិចនៅក្នុងខេត្តព្រះសីហនុបានវាយធ្វើបាបមកលើរូបលោកគ្រប់រូបភាពហើយថែមតែបានយកអីវ៉ាន់របស់លោកទៀតផង ជំនាញនៃការគ្រប់ការវិភាគប្រក្រតីកម្មគាត់បានប្រើរំភើសង្សារយ៉ាងចាស់ដៃដូចជាដំបងឈើបំពង់ទីដែកបាទហើយដំបងឆក់បាទរួមនឹងដៃជើងនឹង
quạt bàn học quạt học sẽ hay về trong phòng mà lừa đòn luôn và đôi chỉ có bà riêng phòng đại vừa dừng đua để cho nâng đầy các nơi bằng cả bát cam một lừa cam có nơi một rung chạy dạ chình trong sự cắt cầm bốn các bị ngay tì pì nâng ngay tì bấy khai mạng ra cho năm pì bọn đã bốn đại sân áo xông đầm lãng bạc chân uốn mà rồi học sắp đô lạc nóng mùi khai khả nạ bà tê cam bà chí cầm bông miên vị bắt nơi dô bài nơi bê nụ cầm lãng rạp thà pì bál miên con rì ở bột hạt bộ lý nâng tì hiền bà đạp đòi cầm phướng khai đầm bò chọ nâng bầm bông tiếp cho đàm bán bánh nâng vi bà hát tà lưu cam bà cò cả bị ngay tì pì tì bây khai mạng ra nâng mục rung chạ dạ chín nâng plâu vên sền bần đà lòi mà nữ buôn nẹ bán sạp nâng rồi buôn chết sai sầm nẹ còn cầm lăng rồi bò rọt thà pì bál có bàn chắp khuôn mà nữ mà phê bây nẹ sền tiệt bị bọt bằng con bơ hăng xa đòi chê tà ná nâng thua khôi khát trọp sầm bát nẹ đòi tây đòi chê tà ná nâng nú miên nẹ ca pia sĩ tìm nú châm nôn bây nẹ cứ lục vòn bớ lục thênh vườn nâng lục chán bốt thị xạ bất cả đại bàn phụ lăng nì bàn mần xào tốc nâng ca phê khlạch cả chư chắp các đầy đồn thuật nâng chôn rôn cổ mùi châm nôn đã chê ca mà có đòi tây tiền đòi lại nữ ôm xong kháng phê ở nó vĩnh kê sẵn kết khương khép lường đạch rồi nhây rồi nháy đông thơm mô tối thùm nữ rì bạch biết bình phê nâng ạ kia mùi châm nôn trái bàn bạch bạch chê đàm dù dù mà đón kê sẵn kết khương nhằm đạt lường của bàn chạp chê láng nơi lưu cầm nát phê vĩnh sẵn nữ khăn ông bì dô tình yêu cá nơi ca bằng krap đời hân xà rồi bỏ cầm lăng bà đà bà vốt mô lưu cầm cầm mà cò đại bàn thuê bạch cám ca bì chông chân năm bì bòn đập bấy nâng đam chân năm bì bòn đập buồn pro thiên sử mà cung nẹ xê đại con cầm lăng bà đà bà vốt bàn viết đầm tuốt thẹ một lời riêng cài luộc nút mình toàn chia sát bói nơi lời tì đại luộc trời tập chia bàn nơi cài bà tế riêng rõ bí khai mà đồng luộc thả dụt tử thua xâm rạp luộc phí bàn đôi chì ca riêng một chút nơi khăn ông bạp xâm mất giang đồ chân này đài ca chư chạp nơi là ca chư chạp tử đài lắm nhưng mình toàn khơi như hai thả phần lưu dụt tử thua xâm rạp dương chì nẹ râu cru nơi lao y tế ấy hồi bà lo tên ý dương mình xò nơi để ca chư chạp nâng chung ngư khôi sọc hiệp nó phải là khi chạp dưới nạp hôn tình yên kia hay vậy để mà sao là khi chạp mới biết cứ xin lạc xin làm một buôn nó lưu cơ bác nhau một tay bà nọc hẳn cứ cả mà sao khi chạp tốt ai xin làm chìa bộ vật xác xâm rạp nhau mà đâu chìa nẹ xưa cao sẽ cùng xây xây dịp hôm nay chúng bên cạnh này nì rập thà bị bà rập bà lưu khôn sáng mình bán từ tù khó trái tì hỏi thêm tiền cho bà cánh krom ca mà cò đầm nàng xạ chìm môi chùm nuốn nâng bạc bà trắng phong đài ทำมีนบ่มนองปูดูรุมรุมรับทาปิบาร์บอลลูกคนแสนตามระยะกาปนป้องเทือกปะเดวัดปอตเวงลูกคนแสนแทนแต่บ้านสำแดงกาซอกสไลปีปลัวลูกมันบ้านสำหรับเนี่ยถึงนุ๊กไอ้อ๋อแทนเตียทองบ่าเครื่องดังเรื่องนั้นอ่ะตั้งไปน้ำป่าหายเชี่ยดาวจอมชนำปีปอนดับใบนั่งดาวชนำปีปอนดับบุญคือปุ่นในหัวบ่าเครื่องเคยปีเปิลน้องอ่ะนะเนี่ยจะมีงอตั้งไปน้องเปิลนี่จะเปิลบอลคลอยบุญน้องเด็ดสไลอ่ะ อดเงินตกอะไรไหนเนื้อเธอไปบ้าบ่ไปโจดอร์มาคาโมยโรมวยสลับไปอันนั้นโจดอร์มาคาโมยโรมวยสลับพวกเกย์ประกาศสังเครื่องปืนตีก่อปัญไตสะคุมอันตรายเฉียดมันโยดโดยลูกคนแสนจอดประกันไปไม่ตีผู้เกย์จัดตุกกาบังกราบได้หังสารบอรัฐทาปิบาลกาบันสิทธิสไรเพียบกาสำหรับมนุษย์กลายเป็นปอนฉบับคือจะเรื่องข้อฉบับเฉียดนั่งฉบับอันตรายเฉียดเอาจำรวนเอารัฐทาปิบาลลูกคนแสนเติร์ดไตตัวตัวข้อเติร์ด หรือการในออสเตรเลียอำเภอหังสาบังกราปาตกรรมในเพลเวนเซนีถือเอาเมนูบัวเนสลับมวยจำนวนตระบาลจับคลุ้นรวมแตงลูกเทงเฉวนลูกวอนปื้อไม่ประมาณเนี้ยบัดคลุ้นหนึ่งรองระบุจิจารเนสเซนตีดมุนตรีนายเซอร์บังเกตจอนขบัวในสมาคมกาปีสติมนุอัดฮอกลูกสังสรรค์การนาในใจท้ากาบังกราปกาเตรียมเตียร์บอกกรรมกรกาปีดามชนำปีปอนอบวนกันลองตื้อคือจีการในรุมลูกสติมนุทุนโง่บ่มพอด ลูกถ้าประสนบารัฐทาปิบาลโยธากัมพูชีจีปฏิปิจีทัพไตรัฐทาปิบาลกูสดับกาเตรียมเตี๋ยวบอกโปรดโดยมันเตรียมบังกราบโปรดยังหังซ่ายังโดยชนะเตปีจีปะโปจีกาปะโปทุนโซน่าทอมนาสุดสุดเลยเตี๋ยวบอกโปรดยังเคยหายสิกดายคลายโนบันเยปิสุดโนบันฮาบันเมนิธาสุดที่มนุกือเจียกาเตรียมเตี๋ยเจียเอาไว้ไว้ถึงออกแต่เพื่อเอามนุก เมียนในดมไหลหนึ่งสกเรย์คลายโนระยะเปย์บนชนะมันนี้ปูรอดหนึ่งกรมมันตรีสังคมสิวลมวยจำนวนกระดับจับคลุนหนึ่งจับประกันกระดับการปราบประตูจิปุเกะเตอร์ตลากาเอาอีอันวัดโต้ในกระดับคุมมันดาฮัสันไต่สกัดในขนมกาคลอมมือระบาดตลากาขนมจำนำกาจับประกันเตียงนุ๊ก
អ្នកខ្លះក៏រួចផុតពីការចាត់ប្រកាន់ហើយអ្នកខ្លះទៀតទោសរបស់ពួកគេមិនទាន់ផុតអញ្ញាយុគាលនៅឡើយទេការប្ររពខូបនៃការវាយបង្ក្រាបនៅឆ្នាំនេះក្រមពលរដ្ឋនិងសង្គមស៊ីវិលមិនបានទៅធ្វើពិធីនៅកន្លែងដែលត្រូវកងកម្លាំងវាយបង្ក្រាបទេពួកគេបានត្រឹមតែបង្ហាញរូបភាពឈឺចាប់ដែលខ្លួនមាននៅលើបណ្ដាញសង្គម Facebook រៀងៗខ្លួនតែប៉ុណ្ណោះខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនេះជាទីមេត្រីឥឡូវនេះខ្ញុំបាទនឹងមានកាបតសម្ភារផ្ទាល់មួយជាមួយលោកវ៉ុនពើដែលជាប្រធានសមាគមប្រជាធិបតេយ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធហើយដែលជាជនរងគ្រោះម្នាក់ធ្លាប់ទទួលរបួសស្នាមហើយត្រូវគេចាប់ដាក់ពន្ធនាគារត្រពាំង plong ទៀតផងបាទខ្ញុំបាទសូមជម្រាបសួរលោកវ៉ុនពើបាទបាទលោកវ៉ុនពៅបាទខ្ញុំមានបញ្ហាមិនសូវឮលោកទេហើយលោកវ៉ុនពៅម្ដងទៀតបាទជម្រាបសួរបាទជម្រាបសួរលោកវ៉ុនពៅបាទជម្រាបសួរបងជួនកាន់បត់បាទយ៉ាងម៉េចហើយឆ្នាំនេះការឈឺចាប់របស់លោកបើតាមខ្ញុំដឹងគឺនៅដដែលនៅក្នុងដួងចិត្តនៅក្នុងអារម្មណ៍ហើយបើសិនជាមិនបានចេញមកធ្វើពិធីដើម្បីបង្ហាញការឈឺចាប់នឹងទេដូចរាល់ឆ្នាំតើអារម្មណ៍របស់លោកយ៉ាងណាដែរបាទលោកជួនបត់ហើយក៏ដោយជំរាបជូនមកក្រុមជំនុំជាតិទាំងក្នុងក្រៅប្រទេសទាំងអស់នៅពេលនេះគឺខ្ញុំមានអារម្មណ៍មានន័យថាថប់ដកហើមខ្លាំងមែនទែនគឺស្ទើរតែស្លេកដល់ស្ទះបេះដូងម្ដងទៅហើយដោយសារអ្វីដែលការជួយចាប់រស់យើងត្រូវបង្ខំចិត្តមិនអាចបង្ហាញសាធារណជនឲ្យបានដឹងពីទំហំនៃការជួយចាប់គឺយើងបានព្រមតែបង្ហាញតាមបណ្ដាញប្រព័ន្ធ Facebookតែប៉ុណ្ណោះហើយអរគុណដែលបងជួនកាន់បតអនុញ្ញាតឲ្យខ្ញុំនិយាយជួបបងប្អូនជួនរំជាតាមរយៈកម្មវិធីនេះផងដែរបាទហើយសូមផ្ញើការនឹករលឹកទៅមិត្តភ័ក្តិអាស៊ីស្រីទាំងអស់ដែលធ្លាប់បានសម្ភារផ្ទាល់ក្រៅពីឆ្នាំទៅថ្ងៃនេះយើងអាចបានសម្ភារផ្ទាល់ទៅជួបទៅតាមរយៈប្រព័ន្ធផ្សព្វផ្សាយតាមរយៈទូរស័ព្ទតែប៉ុណ្ណោះបាទបាទខ្ញុំនៅចាំលោកវ៉ុនពៅនៅរក្សាអាវដែលប្រឡាក់ឈាមរបស់លោកនៅឡើយតើអាវនឹងនៅសល់ទៀតដែរទេមកដល់ពេលនេះអាវគឺខ្ញុំនៅរក្សាទុកដែរបងចាន់បុតហើយយើងនៅពេលដែលខ្ញុំឃើញអាវនេះខ្ញុំតែងតែត្រកទឹកណៃខ្ញុំមិនអាចទុកណៃបានទេពីព្រោះវាបើឃើញរូបភាពវាឈឺចាប់វាសាហាវគូខើណាស់ដែរហើយឆ្នាំនេះទៀតគឺយើងអត់អាចនិយាយអ្វីទាំងអស់សម្រាប់កលលិសាសម្រាប់ស្ថានភាពនេះអានឹងហើយការដូចខ្ញុំនិយាយកណ្ដាលថាគឺរួចតែខកដង្ហើមខ្លាំងមែនទែនដោយការជិះចាប់ហើយពេលមកដល់ថ្ងៃនេះងខ្ញុំតែងតែស្រក់ទឹកភ្នែកនឹកឃើញរឿងជិះចាប់កន្លងទៅដែលយើងមិនអាចបំភ្លេចបានហើយយុទ្ធធម៌សម្រាប់ខ្ញុំគឺហាក់ដូចជាកំពុងរាវមជុលក្នុងបាតសមុទ្រដូចនោះដែរអញ្ចឹងយើងបានសល់តែត្រឹមការឈឺចាប់សល់តែស្លាកស្នាមរបួសនៅលើក្បាលតែប៉ុណ្ណោះហើយពីខែម្ដងយើងតែងតែជួបគ្រូពេទ្យនៅប្រទេសថៃហើយកន្លងទៅដោយសារបងប្អូនជួយថែការច្រើនយើងបានទៅពេទ្យបំរុងរាត់ប៉ុន្តែឆ្នាំនេះយើងអត់មានលុយគឺយើងបានត្រឹមតែទៅត្រឹមពេទ្យត្រឹមតែប៉ុណ្ណោះតើអ្វីដែលនៅរាល់ថ្ងៃនឹងដែលលោកត្រូវទៅជួបពិភាក្សាជាមួយលោកគ្រូពេទ្យឲ្យលោកគ្រូពេទ្យតាមដានជំងឺនឹងពីខែម្ដងនឹងតើលោកនៅមានឈឺអីទៀតដែរបើប្រសល់ពី4ឆ្នាំមុនមកនោះបាទប្រសល់4ឆ្នាំមុនគឺខ្ញុំឈឺទាំងកែខ្ញុំដែលជាទាត់ធាក់ហ្នឹងហើយនឹងស្នាមរបួសលើក្បាលខ្ញុំហើយនឹងក្រៅពីនឹងជំងឺដែលយើងនៅក្នុងពន្ធនាគារគឺយើងរោងជំងឺក៏ប្រះកាន់តែធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅដោយសារក្នុងពន្ធនាគារអាហារมันគ្រប់គ្រាន់ហើយអាហារអត់មានអាម័យធ្វើយើងមានជំងឺជាប់ប្រានរហូតមកដល់បច្ចុប្បន្ននេះបាទបាទអរគុណលោកខ្ញុំបាននៅចាំថាលោកបានគិតខ្លួនម្ដងកាលពីប្រមាណខែមុននេះហើយបន្ទាប់មកទៀតលោកហ៊ុនសែនបានប្រកាសទៅលោកក៏ចូលមកវិញតើមានការត្រូវរើគ្នាអីជាមួយលោកហ៊ុនសែននេះពេលនោះតើខ្ញុំចង់និយាយថាមានការត្រូវរើទេគ្រាន់ថាបើនាយករដ្ឋមន្ត្រីគណៈសវត្ថិភាពហើយខ្ញុំគិតថាវាជាភ្លើងខៀវមិនដែរដែលខ្ញុំត្រូវតែត្រឡប់
មកដឹកនាំសមាគមកម្មករក្រៅប្រព័ន្ធហើយមកដឹកនាំកម្មករដើម្បីទាមទារប្រយោជន៍ទាក់ទងទៅនឹងរបបសន្តិសុខសង្គមសម្រាប់កម្មករក្រៅប្រព័ន្ធខ្ញុំមិនអាចចាក់ចោលកម្មករក្រៅប្រព័ន្ធដែលគាត់ទុកចិត្តទៅលើខ្ញុំក្នុងការដោះស្រាយឬរាយរបស់កម្មករក្រៅប្រព័ន្ធក្នុងប្រទេសកម្ពុជាបានទេបានហើយបាទហើយបងប្អូនជនជាតិមួយចំនួនឯងដែលយល់ច្រឡំថាឲ្យតែលើបាត់សម្លេងឬស្អីនឹងគាត់ចេះថាចេះថាចុះមិនមានទេខ្ញុំបងប្អូនបងប្អូនគឺស្រាប់ហើយគឺសល់តែជំងឺជាប់ខ្លួនហើយរស់តែមកគេមកគេតែប៉ុណ្ណោះបាទខ្ញុំសូមបញ្ជាក់តែប៉ុណ្ណឹងខ្ញុំមិនមានអីគឺហាធំនឹងគេទេបាទបងប្អូនខ្ញុំយល់ច្រឡំហើយបាទរឿងមួយទៀតលោកវ៉ុនពៅលោកនៅចាំជំនិច្ចរក្សាទុកភ័ស្តុតាងមានអាវប្រឡាក់ឈាមរបស់លោកក៏ដោយហើយជំងឺដែលបន្សល់ទុកនៅពេលនេះក៏ដោយតើអំពើសកម្មភាពរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនចុះជួបកម្មករចុះជួបប្រធានកម្មករអីជាដើមរាល់រៀងរាល់សប្តាហ៍នេះតើអាចជួសជុលការជួយចាប់លោកបានទេខ្ញុំគិតថាការចុះជួបរបស់មុខរដ្ឋាភិបាលមកប្រតិបត្តិជាមួយកម្មកោអានឹងថាការជួសជុលបែបនេះខ្ញុំគិតថាអាស្រ័យទៅលើការយល់ឃើញរបស់កម្មកោដូចខ្ញុំមិនមានគណិតតែមិនមានបទពិសោធន៍លើបញ្ហានេះបានបាទក៏ប៉ុន្តែចំពោះលោកផ្ទាល់វិញចំពោះលោកផ្ទាល់វិញតើចំពោះលោកផ្ទាល់វិញសកម្មភាពរបស់លោកនាយករដ្ឋមន្ត្រីប៉ុណ្ណេះកុំគិតអ្នកដទៃតើអាចជួសជុលបេះដូងលោកបានទេជួសជុលការជីកចាប់លោកបានទេសម្រាប់ខ្ញុំឬខ្ញុំទៅពីខាងដើមនេះថាខ្ញុំគឺជារឿងមួយដែលនៅពេលនេះខ្ញុំជាប្រធានសមាគមហើយការចូលជួបគាត់គាត់គឺចូលជួបការជួបឆ្នាំខ្ញុំជម្រាបថាពីនេះខ្ញុំមិនទាន់មាននិយាយតម្លៃថាយ៉ាងម៉េចនោះទេបាទបាទបាទអរគុណលោកវ៉ុនពៅហើយសូមឲ្យលោកសុខសប្បាយឆ្នាំថ្មីជាបាទសូមជម្រាបលាទៅត្រឹមនេះបាទតាមទៀតរឿងខ្ញុំមិននឹងនិយាយថាម៉េចដែរបាទបាទអរគុណលោកវ៉ុនពៅតែប៉ុណ្ណេះហើយសូមលោកមានសុខភាពល្អឆ្នាំថ្មីនេះបាទជំរាបលាអរគុណបងសុខសប្បាយបាទលោកនាងជាទីមេត្រីលោកហ៊ុនសែនបានតែងតាំងក្មួយប្រុសបង្កើតរបស់លោកគឺលោកហ៊ុនជាឧត្តមសេនីយ៍ឯកផ្កាយមាស3ការតែងតាំងនេះធ្វើឡើងដោយព្រះរាជក្រឹត្យចុះថ្ងៃទី30ខែធ្នូឆ្នាំ2017លោកហ៊ុនជាកូនរបស់លោកហ៊ុនសែនដែលជាបងប្រុសបង្កើតរបស់លោកហ៊ុនសែនលោកហ៊ុនជាធ្លាប់ជាប់ពាក់ព័ន្ធនឹងករណីល្មើសច្បាប់ជាច្រើនរួមមានអំពើបាញ់បោះដោយសេរីនៅឆ្នាំ2000-2001និងពាក់ព័ន្ធនឹងគ្រោះថ្នាក់ចរាចរណ៍បើកហើយរត់ក្នុងឆ្នាំ2008ដែលបណ្ដាលឲ្យអ្នកបើកម៉ូតូម្នាក់ស្លាប់របាយការណ៍ឃ្លាំមើលពិភពលោក Global Witness កាលពីឆ្នាំ2016ស្ដីពីការត្រួតត្រាសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជារបស់ត្រកូលហ៊ុនឲ្យដឹងថាហ៊ុនជាកាន់តំណែងជានាយកក្រុមហ៊ុនចំនួន4ក្នុងវិស័យពាណិជ្ជកម្មនិងដឹកជញ្ជូនទាំងក្មួយបង្កើតនិងក្មួយប្រសាររបស់លោកហ៊ុនសែនភាគច្រើនសុទ្ធតែពាក់ព័ន្ធនឹងអំពើទុច្ចរិតក្នុងប្រទេសកម្ពុជារួមមានការជួញដូរគ្រឿងញៀនការកាប់បំផ្លាញព្រៃឈើលបបែងស៊ីសងខុសច្បាប់និងរឿងអាស្រូវរាប់មិនអស់ជាច្រើនទៀតកាសែតប្រទេសសាសេថាក្រុមក្មួយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺជាក្រុមបងធំលេខ1នៅប្រទេសកម្ពុជាបាទលោកនាងទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់ VTV អេស៊ីសរ៉ៃផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកបាទលោកនាងជាទីមេត្រីកម្មវិធីផ្សាយរបស់ VTV អេស៊ីសរ៉ៃសម្រាប់រាត្រីថ្ងៃអង្គារនេះចាប់តែត្រឹមនេះខ្ញុំបាទជួនច័ន្ទបុត្រព្រមទាំងក្រុមការងារទាំងអស់នៃអេស៊ីសរ៉ៃសូមអរគុណលោកនាងកញ្ញានិងសូមជម្រាបលាតែត្រឹមនេះរាត្រីសួស្តី You're listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bì tiệp xáy vệt chú a zì sê rây. Nǐ chi càm bì tiệp xáy rô bọc vệt chú a zì sê rây chia phía xa Khmer. Vệt chú a zì sê rây xôm xoá cùm lúc nền yên tàng ốc, phí rọt thê ni Washington, nê xa hà rọt Amrit.
បាទពីរដ្ឋធានី Washington ខ្ញុំបាទជួនច័ន្ទបុត្រសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីបាទយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃអង្គារ100ខែបុស្សឆ្នាំរកានុប្បស័កពុទ្ធសករាជ2561ដែលត្រូវនៅថ្ងៃទី2ខែមករាគ្រិស្តសករាជ2018បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅជនរងគ្រោះពីកងកម្លាំងរដ្ឋាភិបាលបង្ក្រាបហិង្សាទៅលើវងបាតកោនៅផ្លូវវែងស្រេងថាពួកគេមិនទទួលបានយុត្តិធម៌នោះឡើយពលរដ្ឋសហគមន៍បរិយកិឡានឹងប្ររព្ធខួប6ឆ្នាំនៃការបណ្ដឹងចេញនៅថ្ងៃទី3មករាស្អែកនេះក្រសួងមហាផ្ទៃព្រមានចាប់ខ្លួនតំណាងរាស្ត្របកប្រឆាំងនិងបិទអង្គការសង្គមស៊ីវិលបន្ថែមទៀតលោកមុំសំណងដូអះអាងថាក្រសួងព័ត៌មាននិងក្រសួងមហាផ្ទៃជាអ្នកទទួលខុសត្រូវលើការជួលម៉ោងផ្សាយលើវិទ្យុសម្បុកឃុំឲ្យលោកកឹមសុខារួមនឹងព័ត៌មានមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទជួនច័ន្ទបុត្រស៊ូមជូនព័ត៌មានពិស្ដាបើលោកនៅនឹងជាទីមេត្រីក្រសួងមហាផ្ទៃព្រមានចាប់ខ្លួនកូនស្រីលោកកឹមសុខានិងតំណាងរាស្ត្របកប្រឆាំងផ្សេងទៀតដែលកំពុងធ្វើសកម្មភាពនយោបាយនៅក្រៅប្រទេសបន្ថែមពីលើនេះក្រសួងមហាផ្ទៃក៏ព្រមានបិទអង្គការណាដែលធ្វើយុទ្ធនាការថ្ងៃអាទិត្យពណ៌សទាមទារដោះលែងអ្នកទោសមនសិការរីឯអ្នកវិភាគវិញពួកគាត់យល់ឃើញថាចំណាត់ការក្តៅរបស់រដ្ឋាភិបាលនៅដើមឆ្នាំ2018នេះគឺទុយពីរដ្ឋធម្មនុញ្ញនឹងកាន់តែផ្ដាច់ការទៅផ្ដាច់ការទៅសូមអញ្ជើញលោកនាងស្ដាប់សេចក្ដីរាយការណ៍អំពីរឿងនេះរបស់លោកមួងណារ៉េតពីរដ្ឋធានី Washington បើទោះបីជាឆ្នាំចាស់កន្លងផុតទៅឈានចូលឆ្នាំថ្មីឆ្នាំ2018ហើយក្ដីរដ្ឋាភិបាលដឹកនាំដោយគណបកប្រជាជនកម្ពុជានៅតែមិនអាចកែប្រែចិត្តគំនិតចាស់របស់ខ្លួនពោលគឺនៅដើមឆ្នាំថ្មីនេះរដ្ឋាភិបាលនៅតែក្តៅក្រហាយចងកម្មចងពៀជាមួយនឹងគណៈបកប្រឆាំងនិងអង្គការក្រៅរដ្ឋាភិបាលដដែលអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្របានថ្លែងប្រាប់កាសែតដឹភ្នំពេញប៉ោះថាអាជ្ញាធរកម្ពុជានឹងរងចាំចាប់ខ្លួនកញ្ញាកម្មមនោវិជ្ជាកូនស្រីលោកកម្មសខានិងមន្ត្រីគណៈបកសង្គ្រោះជាតិផ្សេងៗទៀតដែលកំពុងតែធ្វើនយោបាយនៅក្រៅប្រទេសប្រសិនបើពួកគាត់ហ៊ានជិះយន្តហោះត្រឡប់មកជន់ទឹកដីកម្ពុជាវិញនៅពេលណាមួយអាស៊ីសេរីមិនអាចសុំការបញ្ជាក់បន្ថែមពីលោកខៀវសុភ័ក្របានទេដោយទូរស័ព្ទរបស់លោកមិនអាចតាក់ទងបាននៅថ្ងៃទី2ខែមករានេះការព្រមានចាប់ខ្លួននេះគឺក្រោយពីកញ្ញាកម្មមនោវិជ្ជានិងតំណាងរាជគណៈបកប្រឆាំងមួយចំនួនកាលពីចុងឆ្នាំ2017បានធ្វើយុទ្ធនាការអំពាវនាវដល់អង្គការសហប្រជាជាតិឲ្យពិនិត្យមើលឡើងវិញអំពីសមាជិកភាពរបស់កម្ពុជាដោយព្យួរអាសនៈជាមួយគ្នានោះពួកគាត់បានប្រាប់ទៅបរទេសឲ្យដាក់ទណ្ឌកម្មលើកម្ពុជាដូចជាបិទទិដ្ឋាការមន្ត្រីរដ្ឋាភិបាលមិនឲ្យចូលទឹកដីសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបបង្កកទ្រព្យសម្បត្តិនិងពិចារណាឡើងវិញទៅលើការអនុគ្រោះពន្ធនាំចេញទំនិញពីកម្ពុជាទៅកាន់ទីផ្សារអន្តរជាតិជាដើមការអំពាវនាវរបស់ពួកគាត់ដែលបានសម្រេចផលជាបណ្ដានេះគឺដោយសារតែរដ្ឋាភិបាលលោកហ៊ុនសែនចាប់លោកកឹមសុខាដាក់គុកហើយរំលាយគណៈបកសង្គ្រោះជាតិបាត់អង្គការរបស់សហរដ្ឋអាមេរិកមួយចំនួននិងបាត់ស្ថាប័នព័ត៌មានឯករាជ្យជាដើមលោកខៀវសុភ័ក្រឲ្យដឹងថាចំពោះបុគ្គលចំនួន118នាក់នៃគណៈបក្សសង្គ្រោះជាតិដែលត្រូវបានតុលាការកំពូលសម្រេចមិនឲ្យធ្វើនយោបាយ5ឆ្នាំនោះគឺក្រសួងមហាផ្ទៃនិងស្នើទៅតុលាការកំពូលម្ដងទៀតដើម្បីហាមឃាត់ធ្វើនយោបាយរយៈពេល5ឆ្នាំបន្ថែមទៀតដែលមន្ត្រីនាំពាក្យក្រសួងមហាផ្ទៃរូបនេះអះអាងថាជាសកម្មភាពរឹងតឹងនិងខុសច្បាប់កម្ពុជាអ្នកវិភាគនយោបាយឯករាជ្យលោកមដិតឡាំវងហៃមានប្រសាសន៍ថាប្រតិកម្មរបស់មន្ត្រីរដ្ឋាភិបាលនេះវាផ្ទុយពីច្បាប់និងបង្ហាញពីភាពផ្ដាច់ការឲ្យឃើញកាន់តែច្បាស់វិធានការចាត់ផ្ដាច់ការទៅប្រតិកម្មទៅបាទណាជាពលរដ្ឋបាទមានសិទ្ធិសេរីភាពធ្វើតែសកម្មភាពតាមនយោបាយប្រើប្រាស់សិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយរបស់គេបាទម្នាក់ម្នាក់បាទតាមពិតច្បាប់តែរំលាយនៅផ្អាកនឹងគឺបទុយនឹងរដ្ឋធម្មនុញ្ញនឹងហើយបាទកញ្ញាកម្មមនុស្សវិជ្ជានិងអ្នកស្រីមូសុខហួរមិនអាចតាក់ទងសុំការអត្ថាធិប្បាយបានទេនៅថ្ងៃទី2ខែមករានេះក្រៅពីព្រមានទៅលើអ្នកនយោបាយបកប្រឆាំងនោះអ្នកនាំពាក្យក្រសួងមហាផ្ទៃក៏បានព្រមាននឹងបិទអង្គការណាដែលធ្វើសកម្មភាពផ្ទុយទៅនឹងលក្ខន្តិកៈដែលបានតម្កល់នៅក្រសួងមហាផ្ទៃស្របពេលដែលថ្មីៗនេះមានក្រុមអង្គការសង្គមស៊ីវិលខ្លះបាននាំគ្នាធ្វើយុទ្ធនាការថ្មីទៀតដែលគេហៅថាថ្ងៃអាទិត្យពណ៌សលោកខៀវសុភ័ក្រអះអាងថាអាជ្ញាធរ
ដែលកំពុងតែតាមដានសកម្មភាពរបស់មន្ត្រីគណៈបក្សសង្គ្រោះជាតិនិងអង្គការសង្គមស៊ីវិលហើយកត់ត្រាទុកសកម្មភាពទាំងនោះថែមទៀតផងក្នុងយុទ្ធនាការថ្ងៃអាទិត្យពណ៌សនេះគឺមានសកម្មជនមួយចំនួនបានស្លៀកពាក់ពណ៌សហើយបង្ហោះសារលើ Facebook ទាមទារឲ្យដោះលែងអ្នកទោសនយោបាយរួមមានលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិលោកញឹកប៊ុនឆៃអតីតប្រធានគណៈបក្សខ្មែររូបរួមជាតិអតីតបុគ្គលិកវិទ្យុអាស៊ីសេរី តំណាងរាស្ត្រនិងសកម្មជនបកប្រឆាំងសកម្មជនបរិស្ថានអ្នកវិភាគនយោបាយលោកកឹមសុខនិងសកម្មជនដីធ្លីអ្នកស្រីទេពវនីជាដើមអ្នកនាំពាក្យសមាគមអាត់ហុកលោកសង្សានករណាយល់ថាយុទ្ធនាការថ្ងៃអាទិត្យពណ៌សគឺមិនផ្ទុយពីច្បាប់នោះឡើយលោកបន្ថែមថាបច្ចុប្បន្ននេះគឺគេមិនបានយកចិត្តទុកដាក់មើលអំពីបំណងរបស់អ្នកទាមទារឡើយក៏ប៉ុន្តែគេតែងតែផ្ដោតថាការទាមទារទាំងឡាយរបស់ប្រជាពលរដ្ឋ នឹងក្រុមអង្គការសង្គមស៊ីវិលថាជាចលនានាំឲ្យមានបដិវត្តន៍ពណ៌ផ្ដួលរំលំរដ្ឋាភិបាលទៅវិញបច្ចុប្បន្នគិតថាវាជាការទាមទារក្នុងគោលបំណងណាមួយច្បាស់លាស់អានឹងហើយគឺជារឿងដែលពិតប្រាកដដែលយើងមើលឃើញណាហើយក្នុងច្បាប់ឬក៏ប្រទេសកម្ពុជាដែលជាប្រទេសប្រកាន់នៅរបបលទ្ធិប្រជាធិបតេយ្យវាជាអធិបតេយ្យពីអង្គើទាំងអស់នឹងដែលប្រជាពលរដ្ឋនៅក្នុងសង្គមនឹងអាចលើកឡើងការទាមទារទាំងអស់នឹងតាមមធ្យោបាយដែលខ
ួកគាត់អះអាងថាបារម្ភខ្លាចក្រសួងមហាផ្ទៃរកលេសបិទអង្គការរបស់ពួកគាត់ចោលមាត្រា19នៃសេចក្តីប្រកាសជាសកលអំពីសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិចែងថាមនុស្សម្នាក់ម្នាក់មានសិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិនិងយោបល់សេរីភាពនេះរួមមានសិទ្ធិបញ្ចេញមតិដោយគ្មានការរារាំងនិងសិទ្ធិដើម្បីស្វែងរកទទួលនិងផ្ដល់ព័ត៌មាននិងគំនិតតាមរយៈការផ្សព្វផ្សាយបែបណាក៏បានដោយមិនគិតពីព្រំដែនរាយមាត្រា41នៃរដ្ឋធម្មនុញ្ញវិញចែងថាប្រជាពលរដ្ឋខ្មែរមានសេរីភាពខាងការបញ្ចេញមតិរបស់ខ្លួនសេរីភាពខាងសារព័ត៌មានសេរីភាពខាងការបោះពុម្ពផ្សាយនិងសេរីភាពខាងការជួបប្រជុំអ្នកវិភាគនិងសង្គមស៊ីវិលស្នើឲ្យអ្នកនយោបាយជាពិសេសគណៈបកកណ្ដាលអំណាចចាប់ផ្ដើមចរចាត្រូវរើគ្នានិងដឹកនាំប្រទេសវិលទៅរករបបប្រជាធិបតេយ្យគោរពរដ្ឋធម្មនុញ្ញគោរពសិទ្ធិមនុស្សឡើងវិញដើម្បីជាកាដូសម្រាប់ប្រជាពលរដ្ឋខ្មែរនៅក្នុងឆ្នាំថ្មីឆ្នាំសកលនេះនិងដើម្បីបញ្ជាការរិះគន់និងការដាក់ទណ្ឌកម្មធ្ងន់ធ្ងរជាងនេះពីសហគមន៍អន្តរជាតិខ្ញុំបាទមួងណារ៉េតអាស៊ីសេរីរដ្ឋធានី Washingtonបាទលោកនាងជាទីមេត្រីថ្ងៃ2ខែមករានេះជាខួប4ឆ្នាំដែលកងកម្លាំងរដ្ឋាភិបាលបង្ក្រាបហិង្សាទៅលើវងបាតុករនៅផ្លូវវែងស្រេងដែលបណ្ដាលឲ្យមនុស្សមួយចំនួនស្លាប់និងរងរបួសជនរងគ្រោះនៅព្រឹត្តិការណ៍ហិង្សានេះនៅតែចងចាំនិងឈឺចាប់ដែលត្រូវទាហានឆាត់យង911នៅមុខរោងចក្រយ៉ាតជីនស្ថិតនៅតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញពួកគេនៅចងចាំរូបភាពហិង្សាទាំងនេះនិងបាននិយាយថា4ឆ្នាំមកហើយពួកគេនៅតែមិនទាន់បានទទួលយុត្តិធម៌សូមអញ្ជើញលោកអ្នកនាងរួមចាំស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះនៅពេលបន្តិចទៀតនេះបាទលោកអ្នកនាងជាទីមេត្រីពលរដ្ឋសហគមន៍បូរីកេឡាទាំងអ្នកមិនទាន់ចាកចេញនិងអ្នកចាកចេញនឹងជួបជុំគ្នាប្រារព្ធគូ6ឆ្នាំនៃការបណ្ដេញពួកគេចេញពីលំនៅឋាននៅថ្ងៃទី3មករាស្អែកនេះការរំលឹកនៃការបណ្ដេញចេញនេះចាប់ផ្ដើមធ្វើនៅម៉ោង3រសៀលធ្វើពិធីសូត្រមន្តតាមពិធីសាសនាដើម្បីបន់ស្រន់កុំឲ្យមានការបណ្ដេញចេញជាថ្មីម្ដងទៀតតំណាងសហគមន៍បរិយាកេឡាលោកស្រីសោសូនបញ្ជាក់ថាមូលហេតុនៃការរំលឹកកុំឲ្យពលរដ្ឋសហគមន៍បរិយាកេឡានិងអតីតរដ្ឋនឹងអតីតពលរដ្ឋបូរីកេឡាផ្លិចការបណ្ដឹងចេញដោយបង្ខំកាលពីឆ្នាំ2012កន្លងទៅលោកស្រីបន្តថាក្រៅពីការប្រារព្ធពិធីបែបសាសនាពលរដ្ឋមិនបានធ្វើញត្តិទៀមទាឬហែក្បួនអ្វីនោះឡើយកាលពីថ្ងៃទី3មករាឆ្នាំ2012ផ្ទះសំបាយនិងទ្រព្យសម្បត្តិរបស់ពលរដ្ឋទាំង380គ្រួសារដែលមិនព្រមចាកចេញត្រូវបានគេបំផ្លិចបំផ្លាញអស់ទំនាស់ដីធ្លីនៅបរិយាកាលនេះកាន់តែខ្លាំងឡើងរហូតដល់ឆ្នាំ2014ទើបមានការពិភាក្សាគ្នាជាច្រើនលើកច្រើនសាររវាងប្រជាពលរដ្ឋរងគ្រោះរាប់រយគ្រួសារនិងសាលាក្រុងបន្ទាប់មកពលរដ្ឋភាគច្រើនសុខចិត្តទទួលយកសំណងជាធនោចាក់ចេញក៏ប៉ុន្តែក្នុងនោះមានពលរដ្ឋចំនួន11គ្រួសារនៅបន្តរស់នៅក្នុងអគារមួយជិតលំនៅឋានរបស់ខ្លួនរងចាំសំណងសមរម្យពលរដ្ឋដែលនៅសេសសល់ទាំង11គ្រួសារកំពុងប្រឈមមុខការ
bình đánh trên dịch mấy. Khả nạ bộ kê mình prôm từ tù liêu xâm nông đợt tích tuyết, đại xa là cổng bộ kạp bộ đoàn ai. Bên này, cổng bộ rọt cổng xa xâm rọt thầm trầy cổ xuống đàn đấy, luộc chi xô phá ra chùi ơn ra cúm, thư giang nà ở miền cả đọt xài đôi bộ rọt rù nơi ở kia xó, rù bú đinh khổ nông rọt thịnh phụng bình đài. បាទលោកអ្នកនាងពេលនេះកំពុងស្ដាប់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកប្រធានវិទ្យុសម្បុកឃុំលោកមនសំណងដូស្នើឲ្យតុលាការកោះហៅក្រសួងព័ត៌មាននិងក្រសួងមហាផ្ទៃទៅឆ្លើយបំភ្លឺបទល្មើសក្បត់ជាតិរបស់លោកកឹមសុខាជំនួសលោកព្រោះថាការជួលម៉ោងផ្សាយរបស់លោកកឹមសុខានៅលើវិទ្យុសម្បុកឃុំអំឡុងពេលដែលលោកកឹមសុខាជាប្រធានមជ្ឈមណ្ឌលសិទ្ធិមនុស្សគឺមានការអនុញ្ញាតត្
ខេងសរលមានសេចក្តីរាយការណ៍អំពីរឿងនេះ ថ្លែងប្រាប់អាស៊ីសេរីពីទីក្រុងប៉ារីសប្រទេសបារាំងលោកមុំសុនងដូឆ្ងល់ថាតើតុលាការស្រុកខ្មែរកោះហៅលោកទៅបំភ្លឺរឿងអ្វីបើលោកមិនដាល់មានទំនាក់ទំនងជាមួយលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិនោះទេលោកបញ្ជាក់ថាលោកមិនចង់ដាក់បន្ទុកឬដោះបន្ទុកសម្រាប់បទល្មើសដែលតុលាការចោទប្រកាន់លោកកឹមសុខានោះទេ លោកមុំស្នងដូអះអាងថាការជួលមុំផ្សាយរបស់លោកកឹមសុខានៅវិទ្យុសម្បុកឃុំសុទ្ធតែមានការដឹងឮនិងអនុញ្ញាតពីក្រសួងព័ត៌មានដូច្នេះលោកស្នើសុំឲ្យតុលាការបញ្ចង់ដឹងព័ត៌មានលោកកឹមសុខាគួរតែកោះហៅក្រសួងព័ត៌មានទៅបំភ្លឺជាងនេះទៅទៀតលោកបញ្ជាក់ថាវិទ្យុសម្បុកឃុំបានជួលមុំផ្សាយឲ្យអង្គការដែលមានច្បាប់ពីក្រសួងមហាផ្ទៃអនុញ្ញាតឲ្យបើកអង្គការត្រឹមត្រូវដូច្នេះគួរតែកោះហៅក្រសួងមហាផ្ទៃ ក្រុមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញលោកគីរិទ្ធីបានកោះហៅប្រធានវិទ្យុសម្បុកឃុំគឺលោកមុំសុនងដូដើម្បីឲ្យចូលខ្លួនឆ្លើយបំភ្លឺពីដំណើររឿងក្បត់ជាតិរបស់លោកកឹមសុខានៅព្រឹកថ្ងៃទី11ខែមករា ដែលការកោះអញ្ជើញលោកមុំសុនងដូធ្វើឡើងក្រោយពេលដែលចៅក្រមស៊ើបសួរលោកគីរិទ្ធីបានទៅសាកសួរលោកកឹមសុខានៅក្នុងពន្ធនាគារត្រពាំងផ្លុងដោយគ្មានវត្តមានមេធាវីកាលពីថ្ងៃទី21-22ខែធ្នូ លោកកឹមសុខាប្រាប់មេធាវីថាលោកជប់ឆ្លើយសំណួររបស់ចៅក្រមស៊ើបសួរទៀតហើយព្រោះការសួរចម្លើយលោកក្នុងពន្ធនាគារគឺជារូបភាពគម្រាមកំហែងរុកលោកនិងបាត់បង់ផលប្រយោជន៍ជូនសង្ស័យមេធាវីការពារក្តីឲ្យលោកកឹមសុខាគឺលោកមេធាវីហែមសុជាធ្លាប់ឲ្យអាស៊ីសេរីដឹងថាចៅក្រមស៊ើបសួរតុលាការក្រុងព្រំពេញកាលពីពាក់កណ្ដាលខែធ្នូបានសាកសួរលោកកឹមសុខារួចហើយតាក់ទងនឹងការជួលវិទ្យុសម្បុកឃុំដើម្បីផ្សព្វផ្សាយពីគោលការណ៍ស
การพิโลกในเชียประเทศองค์การสิทธิมนุษย์กัมพูชีปัญหานี้ตัวใบชีก็เข้าลูกมอมสนองโดยตัวสัตว์ทุกตัวมันแมนชีสัตว์ใส่ไอเดียยืนเตาโปรยบรมได้เรื่องนี้คือในแต่ชมเป็นการในแต่กว่าตาเวทิกาแต่กว่าบาสับสายตามวิชุทุตุสรสมาประวัติลูกมอมสนองโดให้การสับสายทิศตลอดมาคือวิทยาปอนแต่เลือดสัตว์มันกูแกบชีตับไตเตจงวิ่งสำนาระบอลูกมอมสนองโดดาสนาอ้อยตุลากาก็ฮาวกระทรวงปรมีนนังกระทรวงมหาดไทยกระทรวงจำนวนอาชีพไรมันอาจจะตรงแนวนอมเปียดำนางอาจจะกาออมสลาดำบงรีจันทร์พรมเพ็งลูกลีสพันนาบานเตกาปิดไงตีปีคายมราลูกมอมสนองโดดาจีอัตไตตะเนี่ยโตนโยบายพองลูกอ้อยดังบรรทายมีท้าลูกมันตอนปะดิแซธาลูกมันโจคลุนชลายบมพลื้อปีกะรณีบอลมือดาตุลากาจอดลูกกำจักฮานุเตได้ลูกกำปงปิจารณาสันโลกโยธาเดกาก็ฮาวระบอบตุลาการนี่มันแมนเชียเดกาละอ้อสำหรับพวกโลกหรือตรมแต่ก็ฮาวเธอจิตสะใสนุเตโลกโยธาเดกาก็นี่เมียนเจตนาดำใบจับกลุ่นโลก
លោកថាមនុស្សបីនាក់ដែលរដ្ឋាភិបាលអាចនឹងមិនចង់ឃើញក្នុងឆាកនយោបាយគឺលោកកឹមសុខាលោកសំរងស៊ីនិងលោកលោកផ្ទាល់ព្រោះតែគេចង់បំបត្តិក្រមអ្នកប្រជាធិបតេយ្យចេញពីឆាកនយោបាយ លោកមុំសំណងដូរំលឹកថាលោកមានបទពិសោធន៍ជាប់ពន្ធនាគារ3ដងហើយព្រោះតែដីកាកោះហៅធ្វើជាសាក្សីនេះ លោកថាលោកមិនខ្លាចការកោះហៅឬពន្ធនាគារទេប្រសិនបើរដ្ឋាភិបាលកោះហៅលោកឲ្យច្បាំងជាមួយវៀតណាមការពារពលរដ្ឋរងគ្រោះដីធ្លីការពារធនធានធម្មជាតិលោកនឹងចូលរួមទៅការពារប៉ុន្តែករណីបទល្មើសដាល់តុលាការចោទលោកកឹមសុខាលោកមុំសំណងដូរយល់ថាភាគរយនៃការចាប់ខ្លួនលោកខ្ពស់ដល់ 90%ប្រធានសម្ព័ន្ធគណនីភាពសង្គមកម្ពុជាលោកសនជ័យយល់ថាបើតុលាការឯករាជ្យពីអធិបតេយ្យនយោបាយ គេមិនបារម្ភពីការចាប់ខ្លួនអ្នកចូលឆ្លើយបំភ្លឺក្នុងនាមជាសាក្សីនោះទេតែនៅពេលនេះអ្នកនយោបាយហាក់មានការបារម្ភច្រើនពីសវត្ថិភាពនិងសិទ្ធិសេរីភាពរបស់ខ្លួននៅពេលដែលតុលាការដំណើរការរឿងក្តីតាក់ទងនឹងអ្នកនយោបាយជាពិសេសសំណុំរឿងរបស់គណៈបកប្រឆាំងបើទោះបីជាលោកកំពុងប្រឈមនឹងដីកាកោះហៅពីតុលាការយ៉ាងនេះក្តីលោកមុំសំណងដូសន្យាថាលោកនឹងមិនឈប់ធ្វើនយោបាយនោះទេលោកហៅអ្នកមិនធ្វើនយោបាយជាមនុស្សកំសាក់ ខ្ញុំហេងសកលអាស៊ីសេរីវ៉ាស៊ីនតោនបាទលោកនេនជាទីមេត្រីហើយជាបន្តទៅទៀតនេះខ្ញុំបាននឹងភ្ជាប់ទូរស័ព្ទទៅលោកមុំសំណងដូនៅឯទីក្រុងប៉ារីដើម្បីសាកសួរលោកបន្ថែមបាទខ្ញុំបាទសូមជម្រាបសួរលោកសំណងដូពីចម្ងាយបាទបាទខ្ញុំសូមជម្រាបសួរលោកជួនច័ន្ទបាទបាទប្រាំងគេថាម៉េចសួរស្រីឆ្នាំថ្មីបនអានេ បាទយ៉ាងមិនដែរយ៉ាងមិនដែរសុខសบายទេលោកសំណងដូឆ្នាំថ្មីនេះបាទសុខសบายមុននឹងចូលឆ្នាំក្រោយចូលឆ្នាំក៏សុខសบายដែរសុខសบายរៀងរហូតអញ្ចឹងបាទអញ្ចឹងនឹងទុកខ្លួនឲ្យសុខសบายដែរនឹងមិនចូលខ្លួនទៅពីព្រោះលោកតាមសេចក្តីរីការរបស់នាយកព័ត៌មានយើងមិញលោកថា បាទអញ្ចឹងលោកនឹងទុកខ្លួនឲ្យសុខសบายខ្ញុំបាទឆ្ងល់មួយទៀតក្រៅតែពីមិនចូលខ្លួនទៅលោកប្រទាប់ពីប្រកាសលាលែងពីវិទ្យុសុអពីគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យហើយឥឡូវនឹងលាលែងចេញពីប្រធានវិទ្យុសម្បុកឃុំនឹងទៀតតើការលាលែងនេះមូលហេតុអីដែលលោកអាចរៀបរាប់បានក្រៅតែពីយើងបានដឹងថាលោកចង់ទុកឲ្យក្មេងសកលក្រោយអីជាដើមនោះតើអាចមានអីហេតុផលអីពីក្រោយនឹងទៀតទេលោកបាទ បាទមុនចាប់ដើមខ្ញុំសូមជឿតកាសជូនពរជ័យសេរីសួស្តីសេរីសួស្តីក្នុងចូលឆ្នាំសកលនឹងទៅដល់ជាប្រកបផ្នែកទាំងអស់ឲ្យបានសេចក្តីសុខណាហើយប្រកបអាជីវកម្មអីឲ្យមានការរីចម្រើនបាទខ្ញុំសូមជម្រាបលោកជួនច័ន្ទបន្តិចពីរឿង Facebook និងសារ electronic នឹងចំពោះខ្ញុំជាសារ សិប្បនិម្មិត ជា artificial ហើយយើងមិនអាចយកសារនៅក្នុង Facebook នឹងធ្វើជាផ្លូវការបានទេហើយយើងដឹងហើយក្នុង Facebook ច្រើនបន្លំកាត់តអញ្ញៃអញ្ញៃនេះជាបច្ចេកទេសរបស់ខ្ញុំដើម្បីស្ទូមតិនឹងឬក៏ទស្សនៈប្រជាពលរដ្ឋដែលបានឆ្លើយឆ្លងជាមួយខ្ញុំ ติดเตียงខ្ញុំសពកបាយ៉ាងថាលោកមនតងដូចចាស់ហើយរមុំទៅវត្តលោកមនដូចចាស់ហើយកុំបន្តកិច្ចការនយោបាយតទៅទៀតហើយតិចទៀតខ្ញុំសពកបាយ៉ាងហើយដូច្នេះខ្ញុំសាកល្បងធ្វើល្បិចមួយគឺសារអេឡិចត្រូនិកហ្នឹងហើយធ្វើជាលៀនលែងពីតំណែងមើលតើអ្នកទាំងអស់ហ្នឹងមានយោបល់មិនទេបាទហើយដល់ពេលខ្ញុំធ្វើសារអេឡិចត្រូនិកតាម Facebook ទៅថាខ្ញុំលើសូមនិយាយពីតំណែងទីកិច្ចការងារជាតិនឹងជូនទៅដល់អ្នកនយោបាយវិញក្មេងវិញលើកតែខ្ញុំតដែលថាខ្ញុំបារាជ័យហើយទៅមិនដឹងខ្លួនខ្ញុំមូលហេតុអីបានសម្រាប់ដៃចុះមិនព្រមតទៅទៀតខ្ញុំថានេះជាកញ្ចក់មួយឆ្លុះឲ្យយើងដឹងច្បាស់ថាមូលហេតុដែលអ្នកនយោបាយមិនអាច ស្នេហ៍អ្នកកាន់អំណាចសព្វថ្ងៃគឺដោយសារតែប្រជាពលរដ្ឋនឹងឯងមិនដឹងថាគ្រោះថ្នាក់យ៉ាងដូចនេះដល់ជាតិ
hay mình đăng thà đọc trẻ giang với cách làm việc như chuộc gì anh ấy chú chia lập tập hóa ở với để cho bạn sập sai tam Facebook nữa chú chia tiếp tục mùi tiếp tục mùi là nghe mặt tết hay nâng tu sân nặng gì vào đó bà hay bắt tôi bị tiếp tục hay ta ca sầm ra chết rồi bao lúc sân nóng đồ bạc nà đài khi mình ai bóc bong chào dù bài bán đi bởi dương thì dương pin dù bài cái cực kiếm thả ẩm nàn bắt tay bởi sân dương ở miền ẩm nai có ai chơi bán đài chứ là sẽ ai thì lương nhẹ đất lôm thì chiếc nhẹ để căn ẩm nai nâng ta kê miên thiếp sọc sọ cho phụ kê chiếc đi hai bởi sân chì miên thiếp sọc sọ tế tôi chỉ miên rõ bón giang na cả đói tôi chỉ miên bắp giang na cả đói tôi chỉ miên rõ thông linh giang na cả đói cực kì cực kì đọc thằng ốc ọt ai cửa gạch bà này chắc bàn thà sẽ lại được nôm nâng cứ thông thông tầm ba mẹn tên cho phù ả dụ chi vật bỏ khám ai dương tỏ khá nè bà hơi trong thông bà chạy thà khi ông nâng tay bàn to thử dụ bái hay khi ông nâng tay bà chiên thị sụ cho một bốc đỏ đài bà ọt miệng cạp tệ vậy thằng ốc ta luộc sọ sân nông đô thà luộc phư giang na cả đòi có nơi tài khương kì rì khôn luộc mình lia lên chanh kì thà chạ hai ta sân nông đô hai đây mình lia lên nè phê để luộc lia lên nơi tài miên kì thà luộc bà ra chê có phân tay luộc ai kết thà chỉ nẹ nè dù bài muối sạp tài yoga xếp xung tam Facebook xâm rạp cầm nọt Việt Nam luôn ai anh thích lại kì tích tiên chùm nọt nhận đại thế ồ, chú chán bót hôm xôm ốc khôn đại bàn xua sân nô phê hôm chùm lạch nít khi ông đào tua chỉ nhận nhiều bài đào tua chỉ nhận sai hai chiết hai ca đào tua chỉ nhận sai chiết nó giúp bạn bằng hai cả bạn nhà chặt hai ca chụp cục bay đong khi ông bật hai khi ông bật bàn ruy đi thế hai nơi tại bàn to sẽ cầm một tiếp chú chiết to từ tiếp bàn tay cùng flick khi ông mình men nhận liên là khâu đam bay ở kia chặt đáy ấy nữa khi ông nhận liên con liên là khâu đam bay một bình chặt nhận đầy mưa khi ông ấy khi ông thừa vay tại khi ông phải thừa hai lúc chăng lúc chôn chăng bất khơi nhảy hồ đào sập thay nhẹ để chu cho chọc lá ứng miết chọc chơi vậy tập nhỉ cái thà khiom ai cao là thà ai bữa sân thì khiom trong phẩm môn mà nuốt đây mình ban ca ạ sao mà cả thiết đến đây tập miết chọc chơi hai đối xét khiom ai cao của bà đại chế hay nhẹ để miên mà nuốt chơi thông hồ hai hồ tại hai chơi bỏ phật nó cô bà đại chế thử thì chán á mai dân miết từ miết tập lót chơi tại cất âm pi bắt đầm man quân lập thiết bật cất đi ao tạm lúc chớn tư nông à vẫn dược đến tư nước mình men mà nát thế thì nhà mình nát hơn bà ta ở trên là tập hóa là bây giờ cua ta pi cha na là người hơi ca pi cha na xuống sau xôm ao nhẹ lực nôm để tăng xuống thì nhẹ và tiếp tái nước ở ruộng đúng thế ca ruộng đúng thế cũng ao chơi khỏi giang lâu đó chỉ muốn chuột kia nghĩ gì kia mốc thì vô đó thử ao pi bị chia bỏ đất đằng bắt bớt sang chưa nẹt để đất nôm cái nạ bạ thông ở tiêu ho xong cua chiết nó bị là lía vậy bắt cái nơi nẹt đầm nang xong cua chiết nẹt để vô xong cua chiết đặt nó bay đốm nhôm cao từ xa bắt tay đi tay bao dương cứ thưa bách ở miền trục chế ta thưa giang đôi lách ở miền trục chế dương thở thưa váy của mọi đôi tí môn mình ở đôi tí môn giang bách cũng xiêm sát khúc khất cho mỗi khi thở tranh mốc ruột ruột khi nhẹ dây nơi mốc chia bỏ đất bởi dương thưa vậy thời ta chỉ bảo đằng hai chỉ bảo thì xạ xây bảo dương hai bức thân dương thưa miền ca lẽ bang lẽ buồn đôi thì môn mình phong thì áp chưa bảo nói thoại thế còn là tranh thì khỏi giang non lá và cả hai thà ở chết chuột chì á chết chuột chì đó dù mới tết chết chuột chì vậy đó tác chung ai gì mà thà luôn sơn non đô pi ni cổng phong ta bằng hai thà cổng phong ta trang chu rùm chìm muối nâng nẹp chìm thập tay đôi tay thiết chìm xe chìm muối nâng cái nạp bạc sông cru chìm đây thế khi ông mình đại thà tí tí phần ở lời nâng khi ông miền ca bị sao tăng tỷ sinh năm tỷ con đọc bay đại khi ông cho ruộng thư vay sọt của bếp giáng thì họ đang chụp gì đau xa tại khi ông tục chật kế đắp kế tam kế đau miền ca bị chặt nạ à lời khi ông riêng trong luôn cho ruộng phần tên nạ đại khi ông đang thà nhẹ nâng cho bác lô ông tí chết sốc chật đại nga chất bố chia làm bấy chiếc bằng nhau chỗ rùm bước sân chìa quan là chỗ rùm xếch hô bị chiêu bạc nạp bạc này thử ở kì miền đồng lại nâng màu vãi tập rô cu đọt chìa bó rập để khi nha sân hai chiếc bật bạc gót theo mình chỗ rùm ấy thử chung kết bị chà ná bởi thay dương thơ bắt luật thay dương thơ bởi dương sắp sắp đồng ốc nế thơ giang đôi đất cùng ai sắp chìa bó rập để kì còn thổ dương để kì tục chật dương hiến
បាទលោកសំណងដូខ្ញុំចាំបាននៅពេលដែលខ្ញុំសម្ភាសលោកសំណងដូប្រហែលជាប្រមាណជា2ឆ្នាំមុនពេលហ្នឹងលោកសំណងដូបានមានប្រសាសន៍ថាទិសដៅដែលលោកណូមមសំណងដូប្រឆាំងការនោះគឺទាំងពីរគណៈបកទាំងគណៈបកសង្គ្រោះជាតិទាំងគណៈបកប្រជាជនកម្ពុជាក៏ប៉ុន្តែលោកសំណងដូមិនអាចរិះគន់ឬមួយមិនអាចវាយប្រហារគណៈបកទាំងពីរហ្នឹងម្ដងទាំងពីរបានទេគឺថា វិញម្ដងមួយហើយលោកសម្រេចចិត្តខាងកាលនោះឯងវារិះគន់គណៈបកសង្គ្រោះជាតិខ្លាំងជាងគេតើមកដល់ពេលនេះលោកសំណងដូគិតថាគោលនយោបាយដែលថាចាប់ផ្ដើមងាកទៅរិះគន់គណៈបកប្រឆាំងគណៈបកសង្គ្រោះជាតិនឹងមុនគេបន្ទាប់មកទៀតបានគណៈបកប្រជាជននឹងគិតថាធ្វើនឹងបានត្រឹមត្រូវទេមកដល់ពេលនេះបាទរឿងមិនត្រឹមត្រូវឬត្រឹមត្រូវគឺលទ្ធផលរបស់ឆ្នោតក្នុងឆ្នាំ 2018ឥឡូវមកអាណត្តិទី6ហើយតែយើងត្រូវធ្វើយ៉ាងដូចនេះបើនេះបើយើងធ្វើអ្វីដែលយើងបានធ្វើហើយយើងដឹងលទ្ធផលថាវាអត់មានជោគជ័យទេបើសិនជាយើងធ្វើតាមរបៀបនឹងទៀតទេអត់មានជោគជ័យទេហ្នឹងចឹងហើយខ្ញុំកុំប្រទូខ្ញុំតែខ្ញុំប្រឆាំងគណៈបកសង្គ្រោះជាតិប៉ុន្តែបើសិនជាខ្ញុំនឹកឃើញថាអ្វីដែលសង្គ្រោះជាតិបានធ្វើគាត់កែតម្រូវហើយគាត់ទទួលកំហុសរបស់ខ្លួនហើយគាត់ មកសារភាពនៅមុខជាបរិបទថាគាត់នឹងសាកល្បងម្ដងទៀតដោយមុខជាបរិបទកុំឲ្យនៅក្រយ៉ាងនោះខ្ញុំក៏ចូលរួមដែរប៉ុន្តែគាត់អត់ហ៊ានចេញមុខហើយមិនហ៊ានសារភាពហើយខ្ញុំថាបើសិនជាយើងដើរក្បួនដដែលហ្នឹងអាសេរីដដែលហ្នឹងគឺលទ្ធផលវានៅតែដដែលប៉ុន្តែការពិតនៅតែការពិតបើយើងចង់ឈ្នះស្រួលតើពួកយើងថាគណៈបកជាជនអក្រក់ ហើយមូលហេតុដែលថាអ្នកល្អមិនដែលមានជោគជ័យឬអ្នកអាក្រក់មកពីយើងអាក្រក់ជាងគេទៅទៀតពួកយើងឆ្លោះគ្នាប្រកបប្រជាគ្នាឲ្យតែបានទូនីតិបានអំណាចបានលួយបានកាក់គឺបែកបាក់គ្នាព្រមហើយគណៈបកជាជនគេចាំតែពេញអ្នកជាតិតែឆ្លោះគ្នាគេមានជោគជ័យខ្លាំងណាស់ណាហើយដូច្នេះខ្ញុំសូមនិយាយឲ្យត្រង់ខ្ញុំចិត្តនិយាយត្រង់គឺគណៈបកជាជននឹងគឺ ប្រហែលជា50%ហើយដែលគណៈបកប្រជាជនគេអាចទាំងបានឬក៏មានអ្នកប្រកបនៅក្នុងនោះហើយដូចនេះគឺអត់អាចធ្វើបានអ្វីទាំងអស់ហើយកុំសង្ឃឹមថាអាចឈ្នះបានត្រូវមើលអ្នកនយោបាយឲ្យបានច្បាស់ពិតប្រាកដមុននឹងយើងទៅធ្វើច្បាំងនៅសមរភូមិម្ដងទៀត បាទលោកសំណងដូលោកមានប្រសាសន៍ថាគណៈបកសង្គ្រោះជាតិនឹងបានធ្វើខុសជាអ្នកនយោបាយវិញអ្វីខ្លះដែលគណៈបកសង្គ្រោះជាតិធ្វើខុសរៀបរាប់ដោយត្រួសត្រាស់បាទ បាទស្រួលទេរឿងការចូលទៅសភាអានឹងខ្ញុំគាំទ្រប៉ុនអ្វីដែលគាត់ធ្វើកិច្ចសន្យាហើយគាត់មិនបានគោរពហើយគាត់ធ្វើកិច្ចសន្យាជាប្រធាននឹងបង្កើតគោចុបោះថ្មីគាត់បានគោចុបោះថ្មីមែនប៉ុន្តែគាត់មុននឹងបានគោចុបោះថ្មីនឹងទៅរួចគាត់បានបំពេញចិត្តគណៈបកប្រជាជនច្រើនណាស់ដោយធ្វើច្បាប់ มันគ្មានសិទ្ធតវ៉ាពេលដែលបោះឆ្នោតហើយយើងត្រូវតែចូលទៅស្បត់បើសិនជាយើងមិនចូលស្បត់ទេគេយកឯងចែកគេចែកឯងអញ្ចឹងហើយមានច្បាប់ច្រើនទៀតទីមុននោះលោកជួនច័ន្ទគាត់ឃើញហើយពេលដែលធ្វើបាតកម្មនៅក្នុងឆ្នាំ2013យើងមានសិទ្ធនិយាយថាលោកហ៊ុនសែនអើយចុះចេញទៅលោកហ៊ុនសែនអត់សប្បាយចិត្តទេណាប៉ុន្តែលោកហ៊ុនសែនអត់អាចធ្វើឲ្យយើងបានទេពីពួកអត់តមានច្បាប់ឥឡូវហ្នឹងគឺច្បាប់ ទុកស្កាត់សេរីភាពយើងទាំងអស់ពីមុនដែលយើងមានយើងអត់មានមុនដែលយើងអាចតិចទៀនសម្ដែងហ៊ុនសែនបានយើងអត់អាចនិយាយបានពោះច្បាស់ធ្វើទាំងអស់ធ្វើទាំងអស់ហើយអាកោចបោះថ្មីនឹងចូលទៅក្នុងអន្តរជាតិពីព្រោះលោកជុនចាន់គាត់ដឹងទេវាមកពេលឆ្នាំ30ឆ្នាំគឺអ្នកដែលបានអ្នកដែលកាន់តាក់ញៀនបានខ្មែរគឺកាន់ដោយខុសច្បាប់ដោយអំពើពុករលួយគេលក់តាំងពី រៀលប្រាំដុល្លារ10ដុល្លារធ្វើសេរីមកជូនទៅអន្តរប្រវេយយួនឧទាហរណ៍ឥឡូវប៉ុន្តែពីមុនគេអត់អាចប្រើតាក់ញៀនបានលើបាននេះណាពីព្រោះតែយើងមានតាក់ញៀនបានក៏ដោយពេលណាដែលអ្នកនឹងទៅបោះឆ្នោតជាប្រវត្តិអាចទាញកនឯនឹងឲ្យចេញពីការយ៉ាងឡៃបានប៉ុន្តែឥឡូវហ្នឹងណា អ្វីដែលគាត់មិនអាចប្រើតាក់ញៀនបានគឺគោលយោបល់ថ្មីលើកហ្នឹងគឺឲ្យតែមានតាក់ញៀនបាន
គឺគេអាចបោះសម្បត្តិហើយលោកជួនតាបោះពិចារណាមើលតាំងពីញៀនបានខ្មែរខ្ញុំថាអ្នកនឹងជាអ្នកក្បត់ទៀតពេញទីហើយដូច្នេះរហូតមកដល់សប្ដាហ្នឹងឯងខុសច្បាប់វាទៅជាស្របច្បាប់ហើយមានសិទ្ធិបោះឆ្នោតសម្រាប់ជាស្រាខ្មែរទៅមូលតើខ្ញុំអាចទៅស្ញាវ៉ាទេហើយខ្ញុំតិចទៀននឹងខ្ញុំតិចទៀនអ្នកដឹកនាំសង្គមជាតិមិនមែនខ្ញុំស្អប់ទេហើយបើសិនជាខ្ញុំចូលរួមក៏អត់មានជោគជ័យដូចអ្នករបស់នឹងវាគ្មានភាពក្លាហានហើយ គ្មានសមត្ថភាពណាតវ៉ាគាត់គ្មានយុទ្ធសាស្ត្រណាដែលធ្វើឲ្យអ្វីដែលវាមានខុសច្បាប់ឬក៏កេងប្រវ័ញ្ចមិនអាចកែតម្រូវបានយើងនៅតែចាំជាដដែលហើយខ្ញុំសូមជម្រាបលោកចាន់ច័ន្ទលោកជុនច័ន្ទបុតក៏ដូចជាប្រតរបស់គ្នាដែរខ្ញុំមិនដែលជេរសង្គមជាតិខ្ញុំមិនដែលហែកហួរសង្គមជាតិដោយភាពមិនស្មោះសរ យើងលេងបាល់ជាមួយគ្នាពេលណាដែលក្រុមយើងលេងបាល់ចាញ់គេគឺយើងទៅទីទៀនគេយើងមិនទៅទីទីយើងមិនទៅអញ្ចឹងយ៉ាងណាក៏ដោយចុះលោកក្រុមដែលអភិលេខឈ្នះយើងនេះមិនអញ្ចឹងយ៉ាងណាក៏ដោយចុះលោកសំណងដូនៅគិតថាគណៈបកសង្គ្រោះជាតិនៅគ្នាលោកដដែលគ្នាលោកដដែលអូអ្នកប្រជាធិបតេយ្យគ្នាខ្ញុំគឺអ្នកដែលប្រជាធិបតេយ្យពិតប្រាកដអ្នកដែលស្ម័គ្រចិត្តតស៊ូដើម្បីជាតិពិតប្រាកដមិនមែនអ្នកដែលថាតាំងជួ
ជាហើយនឹងគណៈបកសង្គ្រោះជាតិអ្នកណាជាគ្នារបស់លោកសំណងដូខ្ញុំគ្នាខ្ញុំតាំងពីពីព្រោះគណៈបកប្រជាជនក៏ខ្មែរគណៈបកសង្គ្រោះជាតិក៏ខ្មែរប៉ិនខ្ញុំឃើញថាគណៈបកប្រជាជនវាមានខ្សែស្រឡាយនឹងកុម្មុយនីសយួនតាំងពីឆ្នាំ1979លក្ខណៈនឹងខ្ញុំឃើញថាអង្គការមួយចំនួនក៏យួនហើយបុគ្គលក៏យួនអីក៏យួនខ្ញុំមានការព្រួយបារម្ភសម្រាប់កូនចៅខ្មែរទៅអនាគតអាមូលហេតុហ្នឹងប៉ុន្តែខ្ញុំមិនយកគេជាសត្រូវទេព្រោះគណៈបកប្រជាជនគេបានកសាងច្រើនណាស់ហើយដូចជាយើងត្រូវទទួលស្គាល់អ្វីដែលគេកសាងប៉ុន្តែខ្ញុំមានគំនិតថាបើសិនជាយើងរួមរស់គ្នាហើយយើងធ្វើអ្វីដែលគណៈបកប្រជាជនមិនទាន់ធ្វើឬគណៈបកប្រជាជនមិនហ៊ានធ្វើព្រោះតែយើងមានភាពខ្លាហានហ៊ានធ្វើអាហ្នឹងតែយើងដោះស្រាយប៉ុន្តែមុននឹងទៅដល់ចំណុចហ្នឹងតើតាអ្នកដែលតាំងខ្លួនជាអ្នកក៏ជាតបហើយនឹងត្រូវច្បាស់លាស់ក្នុងខ្លួនពិតប្រាកដថាយើងជាថ្នាក់ដឹកនាំតែយើងមើលឆ្ងាយជាងគេហើយតែយើងមានសមត្ថភាពដោះស្រាយរាល់បញ្ហាហើយបើសិនជាមានគ្រោះថ្នាក់ហើយយើងនឹងទទួលគ្រោះថ្នាក់មុនទៅជាបរិបាទបាទឥឡូវនេះខ្ញុំងាកមករឿងការដែលតឡាកាកោះហៅលោកធ្វើជាសាក់សីនេះវិញម្ដងលោកបានឆ្លើយថាទុកឲ្យគួរតែគេកោះហៅក្រសួងមហាផ្ទៃក្រសួងព័ត៌មានទៅឡើងឆ្លើយបំភ្លឺវិញពីព្រោះថាក្រសួងព័ត៌មាននិងក្រសួងមហាផ្ទៃនឹងហើយដែលព្រមព្រៀងឲ្យកម្មវិធីរបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សរបស់លោកកឹមសុខានឹងជួលម៉ោងនៃវិទ្យុសម្បុកឃុំតើលោកអាចបកស្រាយបន្ថែមចំណុចនឹងបានទេចំពោះការទទួលខុសត្រូវខាងលោកទទួលខុសត្រូវឬមួយខាងអាជ្ញាធរមានសមត្ថកិច្ចមានក្រសួងព័ត៌មានក្រសួងមហាផ្ទៃខ្ញុំថាបើអាជ្ញាធរមិនទទួលខុសត្រូវទេក៏មិនគឺក៏មិនគួរគាត់មានទូរនីតិជាអាជ្ញាធរមើលការខុសត្រូវសម្រាប់សន្តិសុខជាតិដែរជាពិសេសក្រសួងព័ត៌មាននឹងហើយគាត់ដោតក្តាប់ព័ត៌មានទាំងអស់នៅក្នុងស្រុកហើយនៅព័ត៌មានណាដែលផ្សព្វផ្សាយនៅក្នុងប្រទេសយើងហ្នឹងគឺក្រសួងព័ត៌មានហ្នឹងអ្នកដល់ស្ដាប់ទាំងអស់ហើយព័ត៌មានដែលលោកគឹមសុខាគាត់បាននិយាយជាហោហែតាក់ទងទៅនឹងលុយអាមេរិកដែលគេផ្ដល់
ความโถเอาเงินดำเนินการมาฉับมันโดนสนุนนึงก็อันยาโทษดังนั้นถ้าในจำนวนนึงก็มัดเพียบระเบียบทำไมนึงอเมริกนึงก็มีนตัวจำนวนคลาคลาปีอเมริกาให้เบอร์เซนจีโยอาจำนวนอเมริกโยมเจ้าประกันเชียวประรับทำไมเนี่ยเมียนจัดสมาชิกผู้เชี่ยวชาญเจ้าที่ก็บอกเจี๊ยดอันนึงปัญหาให้มวยเจี๊ยดชมเคยท่าจะพวกยมยมจีประเทศดิชุยมซับซายปอร์เมียนาได้มีการอนุญาตที่กระทรวงปอร์เมียนให้สถาบันนะโอเชียนจีโอคณะปั่นอยู่บายนะได้มีการอนุญาตที่กระทรวงพาณิชย์ให้บริษัทจีมีปัญหาเมาเมาโรเรืองยมวิ่งยมยมอัดยุลยมอัดยุลแล้วยมส้มนี่ยังสังขารที่จอลูกกำตะขาตีมุนจีประเทียนเอากาสนุกดอกกัดจอบอันนักกัดมาส้มกาอันยาตีลูกคนสายประกาศขณะปะให้ดอกปีประกาศขณะปะสนุกบานหายกัดมาโจรูมจีบุญลูกซ้ำตาซีประกาศขณะปะมวยเทียบให้ทางขณะปะส่งขุ่นเชียนไอ้ละโฮจะเราก็บานตู้ดิตตีจีอนุประเทศสเพียรตีมุ้ยไทยซอมตังซีบานตู้ดิตตีจีนิยุรัฐบรรทัยกรมพิเศษเจียนกับชนะเจ็ดมาเพย์ชนะไม่จมซาเรือท่าลูกกึมตะคาเปย์แต่ก่อนดักนวมมันแฉมันโดนเสร็จมันรู้หรือเปล่าการเสร็จมันรู้ก่อนจะเนี่ยเขาบอกเจียนยิ่งอัดยุ่งให้เลยนู้นมันเติมใจจะมุ่งกึมสักฮาร์ดเนี่ยเราหดมาดอนมอมสารองดูเนี่ยดูใช่ไหมยมเธอกาปีเพี้ยปีผู้กี่เคยเนี่ยคลานเลยศพขมายเดลพี่ปอรับกอมโถพอดอนสักได้ตกยัดคือเมียนคลาใบคือคลามอมสารองดูมุ้ยกึมสักฮาร์ดมุ้ยหนึ่งสามหนึ่งสี่ให้ดูใช่ไหมสามหนึ่งสี่รถจ่าศพไอ้ให้คลากึมสักฮาร์ดในลงตรุ้งแบบกิจทึบกาปีจานะครับตกอ่ะคลาปีใบหนึ่งหดเสียจัดในกัดจับเบียร์ถึงใบหนึ่งหมอมาอันนั้นคือการปีเพียบอกยิ่งมันตายตัวยางนากระดอยกาปลักงานจัดบอกยิ่งเฮ้ยกาต่อสู้บอกยิ่งยิ่งเลยตายต่อสู้ดอกโคตรเป็นอะไรเชื่อมีนต่อมหาดอมหาดอมหาดอกที่พวกยิ่งดังทาชีวิตยิ่งมันเตียงสลับอีกเตียงยิ่งมันอาชีพสลับบ้านนี่ดูใช่ไหมยิ่งถ้าเจอเรื่องการสลับบอกยิ่งคือการสลับบอกยมยมสบายใจนั่งสลับดับไปโยชีวิตยมจะประดูโยเสรีเพียบนั่งไอ้กิริย์เป็นประกอบนั่งอนาคตจากกฎใจมาแต่ไหนมุกคือเพียบอ่อนสบายตอนจะสับมาอันนั้นเชียบบางเชียบปีปัญญาบาทอะไรนี่สมนุจงกราวลูกสนองดูทาลูกอาวัยเดลูกบานโพสเนื้อบังฮอเนื้อบันไดสังคมนักรอนแต่จิกาสิบตรงเตะลูกสนองดูหนึ่งจูรูมในยุคใบดัดได้ลูกสนองดูหนึ่งฟื้นจิตประเทศวิจิตรสมบกมุมดัดได้ตาคลาสนองดูนี่ในสังคมขนมเปรย์หรือมวยคลาสนองดูหนึ่งโจสก์วิ่งฟื้นแบบน่ะโจสก์อย่างไหมโจสก์อย่างไหมโจสก์ฟื้นในยุคใบเว้นหรือมวยก่อนในขนมเปรย์อ๋อชมขมายชมเตยโจสก์วิ่งบรรกาละที่สะสมไงดับใบหนึ่งโจสก์เราเยื่อเธอกาปิจานะให้กาปิจานะจมดอกมุ้ยได้ชมเคยยังสกไม้พลายปีปีดอกตียมตั้งสกมารังสกหน้ากระดอยปีหน้าได้เมียนปัญหาใบมุ้ยให้บือสั้นเกี่ยมเมียนตัวลากาเกาะช่วยตั้งประโชว์มุกบนตัวลากาบือสั้นอย่างน้ามุ้ยเมียนเพียบคลางห้างตกแต่สลับเกยกระดอยคือกับเขาเขาชิโกะไอกระดอยคือตัวลากาเกยพอดอกกำลังจัดเกยอันหลบครัวดาวิซาแต่เนี่ยนึกเมียนเพียบคลางห้างมาประโชว์มุกดับใบตอกใส่ปัญหาสมมติตัวลักก้าปั้นเบิกขมายเว้ยตาบเฮียนแต่ใจมุกเฮียนโจลคล้วนคือกีจับตักกบมาเอาที่ฮอตโดยลูกมีสวรรค์ระกอดเมียนปัญหาเม่นเป็นปีนลูกกอดเลยอเมริกให้เกิดกองเฉยกอดแต่ผมพลื้อให้ลูกมีสวรรค์ระโดยกอดนึกเคยกับอันโกนโผล่อันเงินเทียบพลานก่อนหน้าตือผมพลื้อไอ้กับอันคลาดเคยยังหลุดมาเราสอบนะจะจับดาบโกงตอนจังทองเอาชมเธอจังในการยมเอาเธอจังการที่ปีมุ่นเรื่องเรื่องตอลคลุนอะไรกิจเจ้าดาบชมในขนงกิจเองหรือบ่ลูกกำลังค้าได้กิจเจ้าทันยักษ์ก่อเจียมันเป็นเรื่องตัวตายด้วยนะมันเป็นเรื่องลีซ่าด้วยนะไปดูชิ้นนะ
Vẫn ta thấy là trong chỗ tên sổ khai, bây giờ nào mỗi để cả lại thiết sạc vào áo cho mình ai nơi sổ kì chỉ đường hồ đế, vẫn ta sọc ngay đi ខាងណាឬខាងណាទេបាទតាមពិតខ្ញុំធ្លាប់ហៅលោកសំណងដូថាចិត្តសឿងជាងលោកសំរងស៊ីម្ដងនោះនៅពេលដែលលោកដឹងថាគេចាប់ដាក់ពន្ធនាគារក៏ដោយក៏លោកទៅហើយទីបំផុតគេចាប់ដាក់ពន្ធនាគារមែនក៏ប៉ុន្តែលើកនេះលោកក៏បានរៀនសូត្រពីបទពិសោធន៍ចាស់ចាស់កន្លងមកដែរសំណួរចុងក្រោយរបស់ខ្ញុំក្នុងនាមជាអ្នកនយោបាយលោកមើលឃើញទូនីតិរបស់លោកពីនេះទៅដល់ការបោះឆ្នោតនឹងលោកនឹងធ្វើអីតទៅទៀតដែរ ខ្ញុំធ្វើទៅតាមកាលៈទេសៈដល់ឲ្យទៅតាមឆន្ទៈរបស់ប្រជាពលរដ្ឋហើយខ្ញុំមិនអាចយកជោគជ័យអ្នកឯងបានទេតើមានការចូលរួមជាមួយអ្នកប្រជាប្រតัยហើយការបដិញ្ញត្តិទាំងអស់គ្នាបើសិនជាប្រជាពលរដ្ឋចង់បានជោគជ័យគឺប្រជាពលរដ្ឋហ្នឹងហើយត្រូវមានការពិចារណាដែលមានការខុសឆ្គងប្រាំអំណាចហើយដែលមិនបានមានជោគជ័យមិនមែនអ្នកនយោបាយទេគឺប្រជាពលរដ្ឋ បើសិនជាប្រជាពលរដ្ឋចេះជ្រើសរើសអ្នកនយោបាយយើងជឿជាក់ថានឹងមានជោគជ័យហើយខ្ញុំសូមថ្លែងតម្រូវបន្តិចលោកជួនតាន់បុតលោកបាននិយាយឡើងវិញអំពីរឿងរត់ចូលស្រុកមិនចូលស្រុកហ្នឹងខ្ញុំសូមបញ្ជាក់ថាទីមុនដែលខ្ញុំចូលស្រុកពីរឿងស្គាល់ខ្លួនរបស់ខ្ញុំបាទប៉ុន្តែឥឡូវហ្នឹងឲ្យគេកោះជួយក្នុងនាមជាស័ក្តិសិទ្ធិហើយទៅចូលប្រជុំមុខក្នុងតុលាការ ទោះព្រំមិនទាន់គឺទោះដែលគេដាក់ទៅដល់លោកកឹមសខាហើយដែលគេបានចោទលោកកឹមសខាជាអ្នកបាត់ទៀតមិនមែនលេងសើចទេណាខ្ញុំ សូមបញ្ជាក់តបទៅបាទខ្ញុំបាទសូមអរគុណលោកសំណងដូហើយជាថ្មីម្ដងទៀតសូមឲ្យលោកសុខសប្បាយឆ្នាំថ្មីហើយនៅអាយុយឺនយូរតទៅទៀតដើម្បីចូលរួមក្នុងឆាកនយោបាយរបស់លោកសំណងដូហើយនឹងតាមដានមើលព្រឹត្តិការណ៍នៅប្រទេសកម្ពុជាយើងបាទសូមជម្រាបលាហើយអរគុណលោកតែត្រឹមនេះបាទអរគុណជម្រាបលា បាទលោកនៅនឹងជីទីមេត្រីថ្ងៃ2មករានេះគឺជាខួប4ឆ្នាំដែលកងកម្លាំងរដ្ឋាភិបាលបង្ក្រាបហិង្សាទៅលើវងបាតកោនៅផ្លូវវែងស្រេងដែលបណ្ដាលឲ្យមនុស្សមួយចំនួនស្លាប់និងរងរបួសជនរងគ្រោះនៅក្នុងព្រឹត្តិការណ៍នេះនៅតែចងចាំនិងឈឺចាប់ដែលត្រូវទាហានឆាត់យងប្រាំបួនរយដប់មួយនៅមុខរោងចក្រយ៉ាក់ជីនស្ថិតនៅតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញពួកគេនៅចងចាំរូបភាពហិង្សាទាំងនោះនិងបាននិយាយថាបួនឆ្នាំមកនេះ
រដ្ឋមន្ត្រីការរបស់លោកមានរិទ្ធពីរដ្ឋធានីវ៉ាស៊ីនតោនអំពីរឿងនេះក្រុមអ្នករងគ្រោះដោយការបង្ក្រាបនៅមុខរោងចក្រយ៉ាជីននៅតែភ័យខ្លាចនៅពេលរំលឹកដល់ការបង្ក្រាបដោយកងទ័ពឆាត់យងប្រាំបួនរយដប់មួយមកលើពួកគេបើទោះបីជាព្រឹត្តិការណ៍ដោយហិង្សានោះបានកន្លងផុតទៅជាច្រើនឆ្នាំហើយក្តីក្រោយការបង្ក្រាបយ៉ាងហិង្សាកាលពីថ្ងៃទី2ខែមករាឆ្នាំ2014មកទល់ពេលនេះមានអ្នកខ្លះបានជាសះស្បើយពីជំងឺ ខណៈដែលអ្នកខ្លះទៀតនៅមិនទាន់បានជាសះស្បើយពីជំងឺនៅឡើយទេដោយត្រូវទៅព្យាបាលរបួសនៅក្រៅប្រទេសប្រធានសម្ព័ន្ធសហគមន៍កសិករកម្ពុជាលោកថេងសាវឿនជាជនរងគ្រោះម្នាក់ក្នុងចំណោមជនរងគ្រោះផ្សេងៗទៀតឲ្យអាស៊ីសេរីដឹងថាលោកនៅតែនឹកឃើញរូបភាពក្រុមទាហានយកដែកបំពង់ទីបវាយសម្ពងមកលើរូបលោកធ្វើឲ្យរងរបួសជាទម្ងន់លោកបន្តថាអ្វីដែលកាន់តែឈឺចាប់ទៀតនោះគឺក្រោយការបង្ក្រាបលោកនិងអ្នកស្លូតត្រង់ផ
អំពើហឹង្សាវាមិនមែនខ្ញុំស្អប់ផុតនោះគឺអំពើហឹង្សាការពិនធ្វើនៃការដោះស្រាយបញ្ហាដែលប្រាប់អំពើហឹង្សានោះវាគឺជាអង្គរអក្រក់សម្រាប់ជួនខ្ញុំតែម្ដងហើយការដោះស្រាយដល់នេះវាមិនទទួលបានផលអញ្ចឹងយើងស្នើឲ្យមានអ្វីៗទាំងអស់នៅពេលដែលចង់ធ្វើការដោះស្រាយបញ្ហាសូមកុំប្រាប់រហំអំពើហឹង្សាជាផ្លូវការទៅលើមានមុខគួររត់ឬក៏ទៅលើអ្នកសិនស្រ័យឬក៏ទៅលើមនុស្សជាតិដែលមានការកិត្តមានវិញ្ញាណដូចគ្នាផងដែ
លោកមិនទាន់បានទទួលយុត្តិធម៌ពីការបង្ក្រាបនេះនៅថ្ងៃនេះលោកបានត្រឹមតែសរសេរពីការបង្ក្រាបលើរូបលោកបង្ហោះនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook តែប៉ុណ្ណោះលោកច័ន្ទពុទ្ធិស័ករំលឹកថានៅពេលកើតហេតុនោះក្រុមទាហានបានវាយធ្វើបាបមកលើរូបលោកគ្រប់រូបភាពហើយថែមទាំងបានយកអីវ៉ាន់របស់លោកទៀតផងចាស់ពីជំនាញនៃការគ្រប់កាត់ឬក៏បង្ក្រាបអាតកម្មគាត់បានប្រើអំពើហិង្សាយ៉ាងចាស់ដៃដូចជាដំបងឈើបំពង់ទឹកដែកបាទហើយដំបងឆក់បាទរួមនឹងដៃជើងនឹង
quạt bàn họ quạt họ sẽ hay về trong phòng mà lừa đòn luôn và đôi chỉ có bà riêng phòng đại vừa dừng đua để cho năng đầy các nơi bằng cà phát cam một lừa cam có nơi một rung chạ dạ chín nông sản cắt cầm bốn các bị ngay tì pì nên ngay tì bấy khai mạc ra cho năm pì bòn đã bốn đại sơn nam sông đầm lang prach nuôi một đôi hốc sấp đô la không một khai khả năng bắt tay cam bồ chía cầm bông miên vị bát nhiều bài nằm penu cầm lang rap tha pì bá miên con ria bột hạt bột lý nâng tì hiền, bật đạp đòi cầm phướng, khai l, đầm bò chọ, nâng bầm bông tiếp cho đàm, bán bánh, nâng vi bà hát tà lưu ca mạc cò, gà bịt ngài tì bí tì bây khai mạc ra, nâng mục rung chạ dạ chín, nâng plâu vên sềng, bần đà lòi mà nước buôn nẹ bán sạp, nâng rồi bút chết sai xâm nẹ, còn cầm lăng rồi bò rạp tha bì bál, có bán chập khuôn mà nước mà phê bây nẹ bán sênh tiệt, bị bọt bằng cò mơ hân xa đòi chê tà ná, nâng thua khâu khát trọp xâm bát nẹ đòi tế đòi chê tà ná, nâng nút, miên nẹ ca bìa sĩ tìm nút trong nôn bây nẹ, cứ lục vòn bớ lục thanh vườn, nâng lục chán bốt thị xã. Phát ca đã bàn phát tu lăng này, bàn mình xào tốt nâng ca phây khai, ca trừ chấp, các đây đồn thuật, nâng chôn rôn cổ mùi chùm nốn đã chỉ cầm mà có đợt tay tiền. Đói lại, nâng ôm xong kháng phá lời nó vĩnh, kê xong kết khuyên khách lường, đạch rồi nhây rồi nháy, đông thơ mô tối thùm, nâng rì bạch biết bình phá lời, nâng ạ kìa mùi chùm nốn trái bàn bạch bạch chế đàm. Dù dù mà đón, kê xong kết khuyên nhằm đạt lường, của bàn chạp chế láng nơi lưu cầm nát phá lời vĩnh ในขนมปีโยตินิกาในการบังคับโดยหังซาระบบกำลังประดับอาวุธมูลเรือกรมกรรมกอได้บานทเวปัดกรรมการปิจงชนำปีปอนดับใบหนึ่งดำชนำปีปอนดับบุญประเทศสมาคมเนสเซติกกรายประปอนลูกวอนปื้อปรับถ้าบุญชนำมณีสนามระบุการชื่อจับหนึ่งจุงมือระบบลูกได้การบังคับหังซาได้กองกำลังประดับอาวุธบานวีดอมตรวจแทะหมูลเรือเรียงกายลูกนุ้มันตวนเจียสัสบายในลายตีได้ลูกไตรเตปเจียบานในกรายประเทศเรียงรอปีไข่มาดอง lúc thả, dụt để thua xâm rạp lúc, phí bán đôi chí ca riêng một chút nơi khăn ông bạp xâm rạp được chân này đài. Cá chư chạp nơi là cá chư chạp tất đá lắm, nhưng mình toàn khơi như hai thả phần lưu dụt để thua xâm rạp dương chỉ nẹ râu khu. Nơi lào y tế ấy, thôi bà lo tên ní dương một xóa nơi để cá chư chạp nâng chung ngư khôi sọc khắp hiệp, nơi phê là chư chạp dương nạp hôn tình yên kia hay vậy để mà xóa cá chư chạp mới tiết cư. สนามรบูนในเรือกระบะสยงแต่ปนอพันนั้นคือการบรรซอลการชิงจับตุกเอาสนามชีพวัตรศาสตร์สำหรับยงกระดูกชีเนี่ยคือการสกุลใส่ใส่เย็นของนายจุ่มวิ่งกัดในนี่รับท้าปีบาร์บอลลูกคนแสนมันบานตัวคอตรายเต๋อหอยไทม์แตงจอบประกันกรมกรรมกอดำนางสหชิมมวยจำนวนหนึ่งปะประช่างพองได้ทำมีนบ่มนองประดูรุมรุมรับท้าปีบาร์บอลลูกคนแสนตามระยะการปนป้องเพื่อปะดวัดป้อตะเวงลูกคนแสน แทนแต่บ้านสำแดงกาซอกสไลด์ปลุกมันบ้านสำหรับเนี่ยถึงนู้นอ้อยอ้อแทนเตี๋ยทองบ่าวเขยิมดังเรื่องนั้นน่ะตั้งไปน้ำป่าหายชีดาวช่องชนำปีปอนดับใบนั่งดาวช่องปีปอนดับบุญคือปุ่นในบ่าวบ่าวเขยิมเคยปีเปย์น้องน่ะเนี่ยจะนิมอตั้งไปน้ำเปย์นี่จะเปย์บอลคลายบุญน้องเด็กสายอ่ะอ้อนเห็นตกอะไรไหนเนื้อเธอไปปะบ่ไปโจดาดำนาคามวยรู้มวยสลับไป อันนั้นโจดอนมาการมวยรบมวยสลับพวกเกย์ประกาศสังเครื่องปืนตีก่อปัญไตสะคมอันตรายจิตมันโยดโดยลูกคนแสนจอดประกันไปในตีผู้เกย์จัดตุกกาบังกราบโดยหังสารบรัฐทาปิบาลกาบันสถิตสไรพิบกาสำหรับมนุษย์กลายผู้ปอนฉบับคือจะเรื่องข้อฉบับจิตนั่งฉบับอันตรายจิตเอาจำนวนอรัฐทาปิบาลลูกคนแสนเตยแต่ตัวคอเตอร์หรือการในออกแตงนี้อำเภอหังสาบังกราบปาตกรรมในเพลเวนสไรนี้ถือเอามนุษย์บัวเนี่ยสลับ มวยจำนวนตราบันจับคลุ้นรวมแตงลูกเทงเฉวนลูกวอนปื้อขมิ้นประมาณเนี้ยบัดคลุ้นหนึ่งรองระบุจิจารณ์เนี้ยเซนตีดมุนตรีในเสือบังเกตจวนขบูในสมาคมกาปีสติมนุกอัดฮกลูกสังสรรค์การนาในใจท้ากาบังกราบกาเตรียมเตียร์บอกกรรมกอกาปีดามชนำปีปอนอบุญกันลองตื้อคือจีการในรุมลูกสติมนุกคุ้นโง่บ่มพอดลูกท่าประสันบารับท่าปีบาลโยธากัมพูชีจีปฏิปจีทัพไตรับท่าปีบาลกูสดับกาเตรียมเตียร์บอกโปรด โดยมันเตรียมกราบปูรัดยังหังซ้ายังโดยชนะตีปีจีปะปูจีตาปะปูทุนโง่นะทอมนาสุดสุดเลยเพียบตัวบ่ปูรัดยังเคยหายสิกระไดคลายโนบางยี่ปีสุดโนเป็นหาเป็นเมนิธาสุดที่มนุษย์คือเจียกาเตรียมเตียเจียเอาไว้ไว้ถึงออกแต่เพื่อเอามนุษย์เมียนในดมไหลหนึ่งสิกระไดคลายโนระยะเปย์บนชนะมันนี้ปูรัดหนึ่งกรมมันเตรียมสังคมสิบเวิลด์มวยจำนวนเตรียมการจับคลุนหนึ่งจับประกันกราบจับประกราบ ประตูชิปุเกะเตรตลากาเอาอันวัตโตในกราคุมมันดาฮัสันไตสตันในขนมกาคลอมมือรบตลากาขนมจำนำกาจับประกันเตียงนุ
អ្នកខ្លះក៏រួចផុតពីការចាត់ប្រកាន់ហើយអ្នកខ្លះទៀតទោសរបស់ពួកគេមិនទាន់ផុតអញ្ញាយុគាលនៅឡើយទេការប្ររពខូបនៃការវាយបង្ក្រាបនៅឆ្នាំនេះក្រមពលរដ្ឋនិងសង្គមស៊ីវិលមិនបានទៅធ្វើពិធីនៅកន្លែងដែលត្រូវកងកម្លាំងវាយបង្ក្រាបទេពួកគេបានត្រឹមតែបង្ហាញរូបភាពឈឺចាប់ដែលខ្លួនមាននៅលើបណ្ដាញសង្គម Facebook រៀងៗខ្លួនតែប៉ុណ្ណោះខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាងជាទីមេត្រីឥឡូវនេះខ្ញុំបាទនឹងមានកបតសម្ភារផ្ទាល់មួយជាមួយលោកវ៉ុនពើដែលជាប្រធានសមាគមប្រជាធិបតេយ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធហើយដែលជាជនរងគ្រោះម្នាក់ធ្លាប់ទទួលរបួសស្នាមហើយត្រូវគេចាប់ដាក់ពន្ធនាគារត្រពាំង plong ទៀតផងបាទខ្ញុំបាទសូមជម្រាបសួរលោកវ៉ុនពើបាទបាទលោកវ៉ុនពើបាទខ្ញុំមានបញ្ហាមិនសូវឮលោកទេហើយលោកវ៉ុនពើម្ដងទៀតបាទជម្រាបសួរបាទជម្រាបសួរលោកវ៉ុនពើបាទជម្រាបសួរបងជួនច័ន្ទបតបាទយ៉ាងម៉េចហើយឆ្នាំនេះការឈឺចាប់របស់លោកបើតាមខ្ញុំដឹងគឺនៅដដែលនៅក្នុងដួងចិត្តនៅក្នុងអារម្មណ៍ហើយបើសិនជាមិនបានចេញមកធ្វើពិធីដើម្បីបង្ហាញការឈឺចាប់នឹងទេដូចរាល់ឆ្នាំតើអារម្មណ៍របស់លោកយ៉ាងណាដែរបាទលោកជួនបតហើយក៏ដូចជម្រាបជូនអំជនជាតិទាំងក្នុងក្រៅប្រទេសទាំងអស់នៅពេលនេះគឺខ្ញុំមានអារម្មណ៍មានអ្វីថាថប់ដកហើមខ្លាំងមែនទែនគឺស្ទើរតែស្លេកដល់ស្ទះបេះដូងម្ដងទៅហើយដោយសារអ្វីដែលការជួយចាប់រស់យើងត្រូវបង្ខំចិត្តមិនអាចបង្ហាញសាធារណជនឲ្យបានដឹងពីទំហំនៃការជួយចាប់គឺយើងបានព្រមតែបង្ហាញតាមបណ្ដាញប្រព័ន្ធ Facebook ទៅតែប៉ុណ្ណោះហើយអរគុណដែលបងជួនច័ន្ទបតអនុញ្ញាតឲ្យខ្ញុំនិយាយជួបបងប្អូនទូទាំងជាតាមរយៈកម្មវិធីនេះផងដែរបានហើយសូមផ្ញើការអ្នករលឹកទៅមិត្តភ័ក្ដិអាស៊ីសេរីទាំងអស់ដែលធ្លាប់បានសម្ភាសន៍ផ្ទាល់ក្រៅពីឆ្នាំទៅថ្ងៃនេះយើងអាចបានសម្ភាសន៍ផ្ទាល់ទៅជួបទៅតាមរយៈប្រព័ន្ធផ្សព្វផ្សាយតាមរយៈទូរស័ព្ទតែប៉ុណ្ណោះបានបាទខ្ញុំនៅចាំលោកវ៉ុនពើនៅរក្សាអាវដែលប្រឡាក់ឈាមរបស់លោកនៅឡើយតើអាវនឹងនៅសល់ទៀតដែរទេមកដល់ពេលនេះអាវគឺខ្ញុំនៅរក្សាទុកដែរបងច័ន្ទបតហើយយើងនៅពេលដែលខ្ញុំឃើញអាវនេះខ្ញុំតែងតែស្រក់ទឹកភ្នែកខ្ញុំមិនអាចទប់ភ្នែកបានទេពីព្រោះវាបើឃើញរូបភាពវាឈឺចាប់វាសាហាវគូឃើញណាស់ដែរហើយឆ្នាំនេះទៀតគឺយើងអត់អាចនិយាយអ្វីទាំងអស់សម្រាប់កលវិទ្យាសម្រាប់ស្ថានភាពនេះអានឹងហើយការដូចខ្ញុំនិយាយកាលដែរថាគឺរួចតែខកដង្ហើមខ្លាំងមែនទែនដោយការជួយចាប់ហើយពេលមកដល់ថ្ងៃនេះម្ដងខ្ញុំតែងតែស្រក់ទឹកភ្នែកនឹកឃើញរឿងជួយចាប់កន្លងទៅដែលយើងមិនអាចបំភ្លេចបានហើយយុទ្ធធម៌សម្រាប់ខ្ញុំគឺហាក់ដូចជាកំពុងរាវមជុលក្នុងបាតតមកដូចនោះដែរអញ្ចឹងយើងបានស ਾਲ តែត្រឹមការឈឺចាប់ស ਾਲ តែស្លាកស្នាមរបួសនៅលើក្បាលតែប៉ុណ្ណោះហើយពីខែម្ដងយើងតែងតែជួបគ្រូពេទ្យនៅប្រទេសថៃហើយកន្លងទៅដោយសារបងប្អូនជួយថែការច្រើនយើងបានទៅពេទ្យបំរុងរាត់ប៉ុន្តែឆ្នាំនេះយើងអត់មានលុយគឺយើងបានត្រឹមតែទៅត្រឹមពេទ្យរិនតែប៉ុណ្ណោះអានឹងហើយតើអ្វីដែលនៅរាល់ថ្ងៃនឹងដែលលោកត្រូវទៅជួបពិភាក្សាជាមួយលោកគ្រូពេទ្យឲ្យលោកគ្រូពេទ្យតាមដានជំងឺនឹង2ខែម្ដងនឹងតើលោកនៅមានឈឺអីទៀតដែរបើប្រសល់ពី4ឆ្នាំមុនមកនោះបាទប្រសល់4ឆ្នាំមុនគឺខ្ញុំឈឺចង្កេះខ្ញុំដែលជាទាត់ធាក់ហ្នឹងហើយនឹងស្នាមរបួសលើក្បាលខ្ញុំហើយនឹងក្រៅពីនឹងជំងឺដែលយើងនៅក្នុងពន្ធនាគារគឺយើងរោងជំងឺក៏ប្រះកាន់តែធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅដោយសារក្នុងពន្ធនាគារអាហារมันគ្រប់គ្រាន់ហើយអាហារអត់មានអាហារធ្វើឲ្យយើងមានជំងឺជាប់ប្រានរហូតមកដល់បច្ចុប្បន្ននេះបាទបាទអរគុណលោកខ្ញុំបាននៅចាំថាលោកបានគិតខ្លួនម្ដងកាលពីប្រមាណខែមុននេះហើយបន្ទាប់មកទៀតលោកហ៊ុនសែនបានប្រកាសទៅលោកក៏ចូលមកវិញតើមានការត្រូវរើគ្នាអីជាមួយលោកហ៊ុនសែននេះពេលនោះខ្ញុំចង់និយាយថាមានការត្រូវរើទេគ្រាន់ថាបើនាយករដ្ឋមន្ត្រីជំនាញសវត្ថិភាពហើយខ្ញុំគិតថាវាជាភ្លើងខៀវមិនដែរដែលខ្ញុំត្រូវតែត្រឡប់
មកដឹកនាំសមាគមកម្មករក្រៅប្រព័ន្ធហើយមកដឹកនាំកម្មករដើម្បីទាមទារប្រយោជន៍ទាក់ទងទៅនឹងរបបសន្តិសុខសង្គមសម្រាប់កម្មករក្រៅប្រព័ន្ធខ្ញុំមិនអាចចាក់ចោលកម្មករក្រៅប្រព័ន្ធដែលគាត់ទុកចិត្តទៅលើខ្ញុំក្នុងការដោះស្រាយឬរាយរបស់កម្មករក្រៅប្រព័ន្ធក្នុងប្រទេសកម្ពុជាបាទទេបាទហើយបាទហើយបងប្អូនជនជាតិមួយចំនួនដែលយល់ច្រឡំថាឲ្យតែលើបាត់ប្រឡែងឬស្អីនឹងគាត់ចេះថាចេះថាចុះមិនមានទេខ្ញុំបងប្អូនបងប្អូនគឺស្រាប់ហើយគឺសល់តែជំងឺជាប់ខ្លួនហើយរស់តែមកគេមកគេតែប៉ុណ្ណោះបាទខ្ញុំសូមជាតែប៉ុណ្ណឹងខ្ញុំមិនមានអីគឺហាធំនេះទេបាទបងប្អូនខ្ញុំយល់ច្រឡំហើយបាទរឿងមួយទៀតលោកវ៉ុនពើលោកនៅចាំជនិតរក្សាទុកភ័ស្តុតាងមានអាវប្រឡាក់ឈាមរបស់លោកក៏ដោយហើយជំងឺដែលបន្សល់ទុកនៅពេលនេះក៏ដោយតើអំពើសកម្មភាពរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនចុះជួបកម្មករចុះជួបប្រធានកម្មករអីជាដើមរាល់រៀងរាល់សប្តាហ៍នេះតើអាចជួសជុលការជួចចាប់លោកបានទេខ្ញុំគិតថាការចុះជួបរបស់មុខរដ្ឋាភិបាលមកថាបាទជំនួយកម្មកអានឹងថាការជួសជុលបែបនេះខ្ញុំគិតថាអាស្រ័យទៅលើការយល់ឃើញរបស់កម្មកទេខ្ញុំនៅមានគំនិតតែមិនមានប្រតិបត្តិលើបញ្ហានេះបាទបាទក៏ប៉ុន្តែចំពោះលោកផ្ទាល់វិញចំពោះលោកផ្ទាល់វិញតើចំពោះលោកផ្ទាល់វិញសកម្មភាពរបស់លោកនាយករដ្ឋមន្ត្រីប៉ុណ្ណេះកុំគិតអ្នកដទៃតើអាចជួសជុលបេះដូងលោកបានទេជួសជុលការជីកចាប់លោកបានទេសម្រាប់ខ្ញុំឬខ្ញុំទៅពិចារណាមានថាខ្ញុំគឺជារឿងមួយដែលនៅពេលនេះខ្ញុំជាប្រធានសមាគមហើយការចូលជួបគាត់គឺចូលជួបការជួបស្ថានភាពខ្ញុំជម្រាបថាពីនេះខ្ញុំមិនទាន់មាននិយាយតម្លៃថាយ៉ាងម៉េចនោះទេបាទបាទបាទអរគុណលោកវ៉ុនពៅហើយសូមឲ្យលោកសុខសប្បាយឆ្នាំថ្មីជាបាទសូមជម្រាបលាទៅត្រឹមនេះបាទតាមទៀតបាទខ្ញុំមិននឹងនិយាយថាម៉េចដែរបាទបាទអរគុណលោកវ៉ុនពៅតែប៉ុណ្ណេះហើយសូមលោកមានសុខភាពល្អឆ្នាំថ្មីនេះបាទជំរាបលាអរគុណបងសុខសប្បាយបាទលោកនៅនឹងជាទីមេត្រីលោកហ៊ុនសែនបានតែងតាំងក្មួយប្រុសបង្កើតរបស់លោកគឺលោកហ៊ុនជាឧត្តមសេនីយ៍ឯកផ្កាយមាស3ការតែងតាំងនេះធ្វើឡើងដោយព្រះរាជក្រឹត្យចុះថ្ងៃទី30ខែធ្នូឆ្នាំ2017លោកហ៊ុនជាកូនរបស់លោកហ៊ុនសែនដែលជាបងប្រុសបង្កើតរបស់លោកហ៊ុនសែនលោកហ៊ុនជាធ្លាប់ជាប់ពាក់ព័ន្ធនឹងករណីល្មើសច្បាប់ជាច្រើនរួមមានអំពើបាញ់បោះដោយសេរីនៅឆ្នាំ2000-2001និងពាក់ព័ន្ធនឹងគ្រោះថ្នាក់ចរាចរណ៍បើកហើយរត់ក្នុងឆ្នាំ2008ដែលបណ្ដាលឲ្យអ្នកបើកម៉ូតូម្នាក់ស្លាប់របាយការណ៍ឃ្លាំមើលពិភពលោក Global Witness កាលពីឆ្នាំ2016ស្ដីពីការត្រួតត្រាសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជារបស់ត្រកូលហ៊ុនឲ្យដឹងថាហ៊ុនជាកាន់តំណែងជានាយកក្រុមហ៊ុនចំនួន4ក្នុងវិស័យពាណិជ្ជកម្មនិងដឹកជញ្ជូនទាំងក្មួយក្មួយបង្កើតនិងក្មួយប្រសាររបស់លោកហ៊ុនសែនភាគច្រើនសុទ្ធតែពាក់ព័ន្ធនឹងអំពើទុច្ចរិតក្នុងប្រទេសកម្ពុជារួមមានការជួញដូរគ្រឿងញៀនការកាប់បំផ្លាញព្រៃឈើលបបែងស៊ីសងខុសច្បាប់និងរឿងអាស្រូវរាប់មិនអស់ជាច្រើនទៀតកាសែតរដ្ឋសសេថាក្រមក្មួយក្មួយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺជាក្រមបងធំលេខ1នៅប្រទេសកម្ពុជាបាទលោកនាយនាងទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់ VTV អេស៊ីសរ៉ៃផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកបាទលោកនៅនាងជាទីមេត្រីកម្មវិធីផ្សាយរបស់ VTV Asia Serai សម្រាប់រាត្រីថ្ងៃអង្គារនេះចាប់តែត្រឹមនេះខ្ញុំបាទជុនច័ន្ទបុត្រព្រមទាំងក្រុមការងារទាំងអស់នៃ Asia Serai សូមអរគុណលោកនៅនាងកញ្ញានិងសូមជម្រាបលាតែត្រឹមនេះរាត្រីសួស្តី